សម្ពុទ្ធព្រះអង្គលោកថាកុំឲ្យយកអារម្មណ៍ទៅដាក់ជាមួយនឹងទុក្ខវេទនាដែលវាកើតហើយអ្វីដែលយើងមិនអាចយកអារម្មណ៍ទៅដាក់ជាមួយទុក្ខវេទនាដែលកើតគឺយើងទទួលព្រមយកអាហ្នឹងទទួលព្រមមិនទទួលព្រមថាដល់ពេលដល់វេលាចាស់តែចាស់ឈឺអាណាក៏ឈឺហ្នឹងកុំគិតច្រើនណាហ្នឹងតែចាស់ឈឺហ្នឹងខ្ញុំក៏ឈឺតាណាក៏ឈឺយាយណាក៏ឈឺឲ្យតែចាស់ត្រូវតែឈឺទាំងអស់ហ្នឹងដូចគ្នាគេក៏ដូចខ្ញុំក៏ដូចគេមិនមែនឈឺតែយើងឯណាព្រោះព្រះសម្ដែងថាសន្តិហោរីរូបរាងកាយពោតិស្អុយរោគកណិតធាំងជាសម្បុកនៃរោគបឋាំងគុណังជារបស់ពុកផុយអញ្ចឹងមានន័យថារោគកណិតធាំងជាសម្បុកនៃរោគរូបយើងហ្នឹងណាព្រះលោកថាជាសម្បុកនៃរោគហើយមែនម្នាក់រាល់ថ្ងៃយើងជួបគ្នាមិនដែលសួរអីសួរតែរឿងឈឺហ្នឹងមែនទេយាយដោយសារអីដោយសាររូបយើងហ្នឹងវាផ្ទុកទៅដោយជំងឺឈឺនេះឈឺនោះគ្រប់គ្នាអញ្ចឹងមកទៅគិតអញ្ចឹងអញតែចាស់វាឈឺហើយនឹងកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺនឹងច្រើនពេកគេក៏ឈឺយើងក៏ឈឺដូចអាគ្នាមិនអាណាអត់ឈឺហ្នឹងសំបីតែក្មេងខ្លះមិនបានបញ្ជន់វែងដូចមកផងមកម៉ែនហី76ហើយអ្នកខ្លះទៅមួយខ្សែជាងអីទៅពីចូលពេទ្យវះកាត់ហើយចង់20 30ធ្នេហើយហ្នឹងអញ្ចឹងឈឺនឹងឈឺដូចគ្នាអ្នកខ្លះមិនបានបញ្ជន់វែងនឹងសុខភាពបាននៅរឹងមាំដូចមកទៅគិតអញ្ចឹងដល់អញ្ចឹងទៅអារម្មណ៍របស់យើងនោះវាធ្វើឲ្យណាធូរស្រាលទៅអាជំងឺហ្នឹងក៏យើងអត់យកអារម្មណ៍ទៅដាក់ជាមួយអាជំងឺហ្នឹងទៀតវាធ្វើឲ្យចេះតែអារម្មណ៍ហ្នឹងស្រឡះទៅយើងសម្រានលក់ស្រួលយើងហូបបានសុខភាពយើងល្អប្រសើរមកវិញហ្នឹងអាហ្នឹងអញ្ចឹងហើយមកត្រូវគិតយកសរណៈជាទីពឹងកុំយកអ្វីដតីជាទីពឹងម៉ោងនេះខណៈនេះគ្មានអ្នកណាជាទីពឹងសម្រាប់យើងទេហើយក៏គ្មានខ្សែចកេះបាយសីអូមអាមស្រោចទឹកចាក់ទឹកឯណាជួយយើងបានដែរបើថាមិនស្រួលទៅពេទ្យកុំមិនស្រួលកុំនាំគ្នាទៅរកខ្សែចកេះកុំនាំគ្នាទៅស្រោចទឹកហ្នឹងមកនិយាយហ្នឹងមិនមែនមានន័យថាប្រសងស្រោចទឹកហ្នឹងជាការអត់ផលទេនឹងប្រពៃណាស់ព្រះបរិត្តហ្នឹងប្រែមកតែរារាំងប៉ុន្តែវាជួយយើងបានមួយផ្នែកមកឧទាហរណ៍ញោមឲ្យតែឃើញលោកសត្វតបកែទាំងអស់ឧបមាដូចយើងឃើញពេទ្យពាក់អាវពេទ្យយើងថាឲ្យតែពេទ្យបកែទាំងអស់ប៉ិនពេទ្យវាមានជំនាញណាញោមតើត្រូវឲ្យត្រូវពេទ្យបានវិជាឧបមាតែពេទ្យពាក់អាវពេទ្យប៉ិនពេទ្យហ្នឹងពេទ្យមើលជំងឺទៅសៃជំងឺសើស្បែកហើយដល់ឯងឈឺកាពះទៅពេទ្យជំងឺសើស្បែកក៏ឃើញអាវពាក់អាវពេទ្យឯងទៅពេទ្យឃើញពាក់អាវពេទ្យដឹងឲ្យចូលទៅយកថ្នាំឲ្យអាពេទ្យហ្នឹងវាចេះផ្សំឲ្យវាពេទ្យសើស្បែកហើយយើងឈឺកាពះពោះវៀនហើយទៅដាក់មកជាពេទ្យដែរពេទ្យវាខុសរឿងដូចយើងទៅរកលោករកឲ្យត្រូវរឿងនឹងបើយើងទៅរកលោកយើងឈឺហើយយើងទៅរកលោកឲ្យស្រោចទឹកឲ្យជាជំងឺអាហ្នឹងស្មើនឹងយើងឈឺកាពះទៅរកពេទ្យសើស្បែកហើយប៉ិនបើយើងឈឺផ្លូវចិត្តពិបាកចិត្តដូចតែប្តីស្លាប់ប្រពន្ធស្លាប់កូនស្លាប់ឬក៏មានបញ្ហាទុក្ខវេទនាកើតឡើងតែបញ្ហាអីមួយតែថ្វាយអង្គមលោកដេចគុណសុំធរអប់រំផ្លូវចិត្តតិចមកអាហ្នឹងត្រូវរឿងនឹងលោកឲ្យធរអប់រំផ្លូវចិត្តយើងប៉ិនបើថាដេចគុណឲ្យខ្ញុំកណាសុំត្រូវកតុយលេខមួយលេខមកដេចគុណជួយធ្វើម៉េចប្រាប់កតុយលេខមួយលេខមកអាហ្នឹងខុសរឿងដេចគុណឲ្យនឹងទៅស្រោចទឹកឲ្យខ្ញុំកណាជាជំងឺមកហើយទៅស្រោចមិនជាបើលោកខ្លួនឯងពេលឈឺដេកពេទ្យដែរហ្នឹងបើស្រោចជាលោកស្រោចលូនលោកហ្នឹងមិនចឹងប៉ិនយើងវាទៅរច្រើនទៅរវាខុសគោលដៅមិនមែនមានន័យតែឲ្យតែពាក់អាវពេទ្យសាចូលទៅត្រូវទាំងអស់ទេមិនមែនមានន័យតែឲ្យប្រសងក៏ឃើញប្រសងដល់បកកែគ្រប់តែរឿងទេវាតើឲ្យយើងប្រើឲ្យត្រូវរឿងប្រើឲ្យត្រូវមុខនឹងមកត្រឡប់មកវិញយើងអត់ដើម្បីតាំងចិត្តស្ដាប់នៅព្រះធម៌ជាធម៌អាចឲ្យនៅសួរនៅព្រះនិព្វានជាធម៌របស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យកបធរនេះទៅប្រោសពុទ្ធមេដាផងប្រោសពុទ្ធបិតាផងប្រោសអគ្គសាវកផងប្រោសបរិស័ទផងអ្នកដែលកំពុងតែមានទុក្ខនឹងនៅក្នុងសរីរៈរាងកាយក៏ធ្វើឲ្យចិត្តនឹងរសាយទៅនៅសេចក្តីទុក្ខទាំងឡាយនោះអាស្រ័យដោយសារបានស្ដាប់នៅព្រះសទ្ធម្មអាស្រ័យដោយសារបានយល់នៅព្រះធម៌ធ្វើឲ្យចិត្តយើងដល់នៅសេចក្តីសុខស្ងប់ចឹងថ្ងៃនេះយើងស្ដាប់ទៅនៅសតិប្បដ្ឋានសូត្រជាធម៌ដែលយើងគួររលឹករឿយចំពោះខ្លួនយើងដើម្បីឲ្យចិត្តយើងស្ងប់សុខនឹងទាំងអស់គ្នារយៈពេលប្រហែលជា15ឬ20មីនិតមិនវែងទេដោយសារយោងតាមពេលវេលាកលៈទេសៈមកក៏អាចអង្គុយបានយូរនឹងចឹងសូមតាំងចិត្តទាំងអស់គ្នាណាញោមសូមអនុមោទនាអ្នកមត្ថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផ្គងអញ្ជលីគោរពនិងនមស្ការចំពោះ
ព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិអ្នកដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពកាលសូមនមស្ការក្រាបថ្វាយបង្គំកណ្ណាគុណចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានស្ដាប់នៅព្រះសទ្ធម្មរបស់ខ្ញុំកណ្ណាអាត្មានិងដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះមកកងអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទសាធុស័ព្ទប្រុសប្រុសស្រីទាំងអស់ដែលបានអារាធនានិងនិមន្តអាត្មាមកប្រទានអាវាតនិងជាកិច្ចណាចម្រើនទៅនៅបុណ្យកុសលនិងជូនចំពោះបុព្វការីជននៃលោកអ្នកមានគុណរបស់យើងផងនិងជាចំណែកនៃបុណ្យកុសលសម្រាប់ខ្លួនយើងផងព្រោះមនុស្សយើងម្នាក់រស់នៅគឺអាស្រ័យដោយសារបុណ្យទើបយើងដល់ព្រមនៅសេចក្តីសុខបើយើងខ្វះបុណ្យគឺយើងអត់ដល់នៅសេចក្តីសុខកើតទេញោមមើលឃើញនឹងភ្នែកបុណ្យហើយនឹងបាបដូចយើងមិនចាំបាច់ទៅមើលជាតិមុខជាតិក្រោយទេហ្នឹងហើយមកដាក់ដៃមិនក៏បានឲ្យតែស្រួលអត់អីទេមិនបាច់សាពះក៏បានដែរធ្វើម៉េចឲ្យតែស្រួលអរិយាបថទាំង4ហ្នឹងគឺដាក់យ៉ាងម៉េចក៏បាននឹងចង់អង្គុយក៏បានអង្គុយស្ដាប់ក៏បានសម្រានស្ដាប់ក៏បាននឹងលោកយាយលោកតាខ្លះអត់ហ៊ានស្ដាប់ធម៌វត្ថុតាមវត្ថុអាត្មាហ្នឹងគាត់ថាឲ្យទៅដល់ម៉ោងវត្ថុគាត់ត្រូវងើបអង្គុយហ្នឹងហើយឈឺក៏អង្គុយងើបអង្គុយដែរអាត្មាថាមិនអីទេកាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅព្រះអង្គទៅប្រោសបិតាព្រះអង្គដែលប្រឈួនធ្ងន់បិតាផ្ទុំនៅលើគ្រែហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឈរនៅក្បែរបស័យស័ករបស់បិតាហ្នឹងហើយសម្ដែងធម៌ខ្សឹបដាក់បិតាហ្នឹងឲ្យបិតាហ្នឹងទទួលយកនៅធម៌ហើយបិតាងើបមិនរួចទេនៅផ្ទុំនៅលើទីសាយណាហ្នឹងមិនងើបរួចទេព្រោះអញ្ចឹងចង់សម្រានស្ដាប់ក៏បានអង្គុយស្ដាប់ក៏បានដើរស្ដាប់ក៏បានឈរស្ដាប់ក៏បានអរិយាបថណាមួយឲ្យត្រូវនឹងខ្លួនយើងនឹងមានន័យថាបើខ្លួនយើងអង្គុយអត់បានយើងឈរបើយើងឈរមិនបានយើងអង្គុយបើយើងអង្គុយមិនបានយើងសម្រានប៉ុន្តែឲ្យមានជំងឺនឹងដែលយើងមានអាការៈនោះវាផ្ទុយពីអ្វីដែលយើងអាចធ្វើបានប៉ុន្តែបើយើងអត់ឈឺយើងថាលោកនឹងក្មេងខ្ជិលចាពះអញ្ចង់សដោកជើងអញ្ចង់ធាក់ដាក់ក៏បានឲ្យតែមានសេចក្តីប្រមាទចឹងទោសប៉ុន្តែបើយើងមានអាការៈមិនស្រួលចង់អរិយាបថបែបណាក៏បានអត់តោះទេបើខ្មែរយើងមានទម្លាប់មួយទៀតជំនឿតគ្នាមកថាអ្នកដេកស្ដាប់ធម៌នោះស្លាប់ទៅកើតជាអីនឹងកើតជាពស់ថ្លាន់ជាអីនោះហ្នឹងណាមិនទេគឺសេចក្តីគោរពនៅក្នុងចិត្តយើងញោមកាលណាយើងមានចិត្តល្អបរិសុទ្ធចំពោះអ្នកណាមួយឥឡូវថាមានសេចក្តីល្អបរិសុទ្ធចំពោះម្ដាយចំពោះឪពុកដោយសេចក្តីត្រង់ស្មោះមិនចាំបាច់យើងមកថ្វាយអង្គមនឹងខាងក្រៅគ្រាន់តែយើងមានចិត្តដោយសេចក្តីត្រង់ស្មោះចំពោះម្ដាយឪពុកក៏ឈ្មោះថាយើងបានរលឹកគុណនឹកគុណតបគុណដែរហ្នឹងប៉ុន្តែអរិយាបថទាំង4ហ្នឹងមិនមែនមានន័យថាការគោរពហ្នឹងវាមានតែផ្លូវចិត្តទេទាំងកាយទាំងវាចាទាំងចិត្តបើយើងកាន់តែដល់ព្រមរឹតតែប្រសើរហ្នឹងនោះថ្ងៃនេះអាត្មាចង់នឹងឲ្យធម៌មកបានទទួលនៅធម៌នឹងពេលខ្លះអារម្មណ៍ចាស់ទៅមកយល់ទោះបីខ្លួនឯងវាអត់ទាន់ចាស់ប៉ុន្តែយល់អារម្មណ៍ព្រោះនៅជាមួយមនុស្សចាស់នឹងអាត្មានៅវត្តតាំងពីអាយុ5ឆ្នាំហើយបួសតាំងពី2ដល់ឥឡូវ70 40ហើយញោមនឹងតិចទៀត40ហើយអញ្ចឹងយល់អារម្មណ៍មនុស្សចាស់កូនគាត់បីយល់ពេលយើងចាស់ទៅទើបយើងយល់អារម្មណ៍ជាម្ដាយនិងឪពុកគឺដូចអារម្មណ៍យើងកាលពីនៅក្មេងនៅតូចនៅនឹងទ្រូងម្ដាយត្រូវការភាពកក់ក្ដៅទៅណាស្រែករកម្ដាយបាត់ម្ដាយទៅកន្លះម៉ោងស្រែកយំនឹងរកម្ដាយរកឪពុកត្រូវការភាពកក់ក្ដៅពីម្ដាយឪពុកយ៉ាងណាពេលម្ដាយឪពុកចាស់ទៅដូចគ្នាញោមអារម្មណ៍ត្រូវការភាពកក់ក្ដៅពីកូនអារម្មណ៍ត្រូវការភាពកក់ក្ដៅពីចៅពេលឈឺទៅចង់ឃើញកូននៅក្បែរសបាច់ដៃសបាច់ជើងសួរម៉ាក់ឈឺមិនហើយម៉ាក់យ៉ាងម៉េចម៉ាក់ចង់ពិសាអីម៉ាក់ត្រូវការអីម៉ាក់ប្រាប់កូនគ្រាន់តែនិយាយប៉ុណ្ណឹងអាចជំងឺក្នុងខ្លួនចង់ជាទាំងអស់ហ្នឹងសบายចិត្តអារម្មណ៍មនុស្សចាស់ណាហ្នឹងហើយបើពេលអត់ស្រួលខ្លួនទៅនឹងគ្មានកូនណាមួយនៅចិត្តអាទេទូរស័ព្ទទៅអាមួយរវល់អាពីររវល់អា3រវល់អាហ្នឹងជំងឺល្មមក៏ចង់ដាច់ខ្យល់ដែរហ្នឹងណាអារម្មណ៍មនុស្សចាស់ពេលខ្លះអារម្មណ៍ហ្នឹងសំខាន់ណាស់អញ្ចឹងបានមកឲ្យអាវាតលោកយាយលោកតាភាកច្រើនមកថាកុំឲ្យយើងយកអារម្មណ៍មកដាក់ជាមួយនឹងជំងឺដែលយើងមានឧបមាថាយើងពងឈឺជើងឬយើងពងឈឺចង្កេះឬយើងពងឈឺធ្មេញឬយើងពងឈឺក្បាលដើម្បីកុំឲ្យអាចជំងឺហ្នឹងវាឈឺខ្លាំងអ្វីលើសអ្វីដែលយើងកំពុងតែឈឺវាតតែយើងកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺហ្នឹងញោមសាកមើលឧទាហរណ៍ថាយើងត្រូវមុតកបាត់នឹងដៃ
បើសិនតែយើងចេះតែយកអារម្មណ៍មកដាក់ជាមួយអាមុតកបិតហ្នឹងទោះបីជាអាដៃហ្នឹងដាក់ថ្នាំព្យាបាលជាឲ្យ2ឆ្នាំក៏ដោយប៉ុន្តែជាឲ្យលែងឈឺហ្នឹងប៉ុន្តែគ្រាន់តែយើងឃើញអាស្នាមកបិតហ្នឹងយើងចេះតែយកអារម្មណ៍ទៅដាក់ជាមួយអាមុតកបិតហ្នឹងគឺមានន័យថាអាកាយនេះវាជាឲ្យប៉ុន្តែចិត្តយើងវានៅឈឺរាប់ឆ្នាំបងអញ្ចឹងយ៉ាងណាម៉ាដូចគ្នាឧមាថាចុកជាកេះឧមាថាឈឺក្បាលឧមាថាតឹងទ្រូងនឹងឧមាថាឈឺភ្នែកគ្រាន់តែប្រាប់កូនប្រាប់ពេទ្យទៅបានណាប៉ុន្តែកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺហ្នឹងបងកុំគិតថាអញឈឺទ្រូងណាស់អញចុកទ្រូងណាស់អញឈឺចង្កេះណាស់អញឈឺធ្មេញណាស់អញឈឺក្បាលណាស់កុំឲ្យយកអារម្មណ៍ទៅដាក់ជាមួយហ្នឹងធ្វើឲ្យអាជំងឺផ្លូវកាយយើងហ្នឹងត្រឹម 10% វាធ្វើឲ្យផ្លូវចិត្តយើងនេះឈឺរហូតដល់ 20% 30% អញ្ចឹងសុខភាពយើងអត់ល្អទេបងនឹងសម្រានក៏មិនលក់ហូបក៏មិនបានអាជំងឺហ្នឹងវាកាន់តែទ្រុឌទ្រោមទៅបងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធអ្វីជាទីពឹងក្រៅអំពីខ្លួនយើងបានទេខ្លួនយើងជាទីពឹងសម្រាប់ខ្លួននិងខ្លួនយើងជាទីពឹងសម្រាប់ខ្លួននឹងមានន័យថាយើងចេះទទួលព្រមអប់រំផ្លូវចិត្តយើងកាយយើងបើពេទ្យគេមើលនឹងណយើងផ្ដល់ឱកាសឲ្យកូនផ្ដល់ឱកាសឲ្យពេទ្យមិនមែនមានន័យថាប្រសងនឹងលោកមិនមានតម្លៃទេគឺមាននៅក្នុងផ្លូវផ្សេងអញ្ចឹងពេលយើងឈឺផ្ដល់ឱកាសឲ្យកូនមើលផ្ដល់ឱកាសឲ្យពេទ្យហើយនឹងផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងទទួលព្រមហាត់ពុតលត់ដំអប់រំចិត្តពេទ្យមិនប្រកែជាងខ្លួនយើងឯងញោមខ្លួនយើងប្រកែណាស់បើយើងសិក្សាអំពីធម៌ព្រះឲ្យដល់ព្រះប្រកែជាងពេទ្យនឹងរាប់ម៉ឺនរាប់ដពាន់ដងពេទ្យសិក្សាតែតាមព្រះទេនឹងជំនាន់ព្រះ 3000 ឆ្នាំមុនព្រះអង្គសម្ដែងពីជីវិតយើងត្រូវណាស់ញោមដោយព្រះអង្គសម្ដែងអំពីសមុទ្ឋានរោគកើតអំពីសមុទ្ឋានទាំងឡាយផ្សេងមានអាហារសមុទ្ឋានកាយសមុទ្ឋានចិត្តសមុទ្ឋានឬអតុសមុទ្ឋានឬកម្មសមុទ្ឋានមកសិក្សាធម៌ព្រះចេះតែពិចារណាមើលព្រះប្រកែណាញោមអស្ចារ្យណាព្រះអង្គថារោគកើតចេញពីអាហារដែលយើងហូបចូលខ្លួនបងហ្នឹងហើយពេទ្យគិតទៅពេទ្យរៀនទៅតាមព្រះដោយព្រះអង្គថាអាហារណាដែលយើងគួរដាក់ចូលអាហារណាយើងមិនគួរដាក់ចូលចង់កុំឲ្យឈឺយើងយល់អំពីរបបនៃអាហារហើយញោមគិតមើលព្រះអង្គប្រកែណាព្រះអង្គថាបើមិនចង់ឲ្យឈឺច្រើនយើងយល់អំពីរបបនៃអាហារអាណាគួរដាក់ចូលខ្លួនអាណាមិនត្រូវដាក់ចូលខ្លួនបើយើងរាល់ថ្ងៃមានយល់ណាបងដោយពេទ្យគេឲ្យផឹកទឹកមួយថ្ងៃឲ្យបាន3លីត្រគ្មានអាណាផឹកបាន3លីត្រទេប៉ុន្តែបើជុំគ្នា3នាក់ផឹក2កេះបងហ្នឹងហ្នឹងហើយអញ្ចឹងអីមិនឲ្យឈឺច្រើនហ្មងបងហើយព្រះលោកបង្រៀនយើងបងលោកបង្រៀនថារបបនៃអាហារដែលយើងត្រូវដាក់ចូលខ្លួនកុំឲ្យឆ្អែតពេកកុំឲ្យឃ្លានពេកកុំឲ្យខុសម៉ោងកុំឲ្យខុសពេលកុំឲ្យចេះតែដាក់ចូលដូចចំណីឥឡូវយាយមិនចេះតែហូបទេយាយស្រុកស្រែខ្លះគាត់មិនសូវយល់កូនគេទៅពីពេញគេទិញបកាសទៅ2 3កេះហ្នឹងកេះឈិតតែ8ឈិតទឹកនោមផ្អែមឡើង8ក្បៀសបងហ្នឹងក៏អត់យល់បាទដល់អត់យល់ចេះតែហូបវាទៅជាកើតរោគហើយព្រះអង្គសម្ដែងថាបើយើងចង់កុំឲ្យឈឺយើងយល់អំពីរបបនៃការហូបឥឡូវយើងកុំនិយាយរឿងហ្នឹងយើងនិយាយរឿងថាដើម្បីកុំឲ្យអារោគផ្លូវកាយដែលកំពុងតែឈឺនឹងវាកាន់តែឈឺខ្លាំងទៅវាដាមដល់ផ្លូវចិត្តតើម៉ាគិតថាទទួលព្រមយកការពិតថាអាហ្នឹងវាត្រូវតែចឹងតាទុំទៅវាតែងតែមាននឹងជាប់នឹងជាប់ផ្លែឈើតាទុំចូលជាប់ហ្នឹងហើយជាប់នឹងជាប់តាម៉ាឲ្យអត់ទេអាណាក៏ជាប់ហ្នឹងលោកពងអាទេសនេះអីឥឡូវសម្ោចវាលើធ្លាក់ប៉ុន្តែ50ឆ្នាំទៀតស្អីវាលើជាប់ទាំងអស់បាទនឹងដូចញោមចឹងណាអញ្ចឹងមានន័យថាអាសភាពនៃកាយចាស់អាសភាពនៃកាយឈឺហ្នឹងមិនមែនមានតែយើងទេយើងទទួលអញ្ចឹងទទួលព្រមយកការពិតអញ្ចឹងដល់យើងទទួលព្រមទៅវាសុខមកធ្លាប់ឧទាហរណ៍ថាឧបមាថារាល់ថ្ងៃយើងមកពីធ្វើការវិញប្រពន្ធដឹងអាស្ងោផងឆាផងជៀនផងហើយស្រាប់ថ្ងៃហ្នឹងមកពីធ្វើការវិញប្រពន្ធអត់ស្រួលខ្លួនចំហុយប្រហុកមួយឆ្នាំងទុកនៅលើជាក្រានអត់បានធ្វើអីទាំងអស់ហើយរាល់ថ្ងៃធ្លាប់តែប្តីតែមកដឹងអាប្រពន្ធក្របមហូប3 4មុខដាក់លើតុនឹងស្រាប់ថ្ងៃហ្នឹងប្រពន្ធអត់ស្រួលខ្លួនមកថ្ងៃហ្នឹងអត់ទៅធ្វើអីចំហុយប្រហុកមួយឆ្នាំងហើយមើលញោមមកដល់បើកទៅអត់មានឃើញអីឃើញតែប្រហុកមួយចានទេដើម្បីឲ្យអារម្មណ៍យើងវាសុខយើងធ្លាប់តែប្រហុក3 4មុខប៉ុន្តែថ្ងៃហ្នឹងប្រហុកមួយគោមទេបងដើម្បីឲ្យអារម្មណ៍យើងសុខចិត្តយើងសុខគ្រួសារយើងសុខយើងត្រូវធ្វើម៉េចចិត្តយើងពេលហ្នឹងត្រូវធ្វើម៉េចត្រូវធ្វើម៉េចបើវាសុខអាធ្លាប់តែ3 4មុខរាល់ពេលហើយថ្ងៃហ្នឹងប្រហុកមួយគោមធ្វើម៉េចដើម្បីឲ្យចិត្តយើងវាសុខត្រូវតែទទួលព្រមយកអាប្រហុកមួយគោមហ្នឹងបងកុំឲ្យពងអាហូបប្រហុកនឹកឃើញភីហ្សានៅក្នុងហាងនឹកឃើញផ្លូវមាន់នៅក្នុងទូហ្នឹងឲ្យសบายចិត្តនឹងអ្វីដែលយើងកំពុងតែមានសบายចិត្តនឹងអ្វីដែលយើងកំពុងតែទទួលអញ្ចឹងយើងមនុស្សយើងដូចគ្នាញោមចង់សុខឲ្យតែយើងចេះព្រមនៅអ្វីដែលយើងមានប៉ុណ្ណាយើងសบายចិត្តប៉ុណ្ណឹងអ្វីដែលកើតឡើងយើងទទួលព្រមយកនៅអ្វីដែលវាកើតឡើងហើយវាជាសច្ចភាពគ្មានអ្នកណាអាចកែបានទេ
នឹងគ្មានអ្នកណាអាចកែបានហើយក៏គ្មានអ្នកណាអាចជួយយើងបានក្រៅអំពីខ្លួនយើងត្រូវប្រឹងពង្រឹងហាត់ប្រាណណាផ្លូវកាយហាត់ប្រាណហូបឲ្យទៀងទាត់សម្រាប់ឲ្យទៀងទាត់ផ្លូវចិត្តយើងទទួលយកនៅធម៌ស្ដាប់ធម៌និងហាត់ពុតលត់ដំអប់រំចិត្តយើងចេះទទួលព្រមយកនៅបញ្ហាដែលវាកើតហើយកុំយកអារម្មណ៍ទៅដាក់ជាមួយនឹងបញ្ហាដែលវាកើតហើយហេតុអីបានជាមនុស្សអ្នកមានធម៌អត់សូវកើតទុកពេលបញ្ហាកើតដោយសារតែលោកត្រៀមចិត្តទទួលយកអានឹងទុកឲ្យហើយឧបមាតែរឿងព្រាត់គ្នានឹងព្រាត់ស្លាប់ណានឹងលោកត្រៀមចិត្តថ្ងៃណាមួយញោមអីស្លាប់ហ៎គង់តែស្លាប់បើញោមមិនស្លាប់មុនអាត្មាស្លាប់មុនញោមត្រៀមចិត្តចឹងដល់អាបញ្ហានឹងវាកើតមានន័យតែចិត្តលោកនឹងលោកបានហាត់ពុតលត់ដំអប់រំទទួលយកអាបញ្ហានឹងព្រោះវាជាសច្ចភាពយើងមិនមែនបត់ញោមមកស្លាប់ប៉ុន្តែចង់និយាយតែចិត្តយើងត្រៀមបានត្រៀមហើយត្រៀមថ្ងៃណាមួយនឹងព្រាត់គ្នាចឹងដល់តែពេលព្រាត់ទៅចិត្តនឹងវាអត់សូវណាកើតទុកខ្លាំងទេមុនបញ្ហាកើតត្រៀមយកបញ្ហាពេលដែលបញ្ហាកើតទទួលយកបញ្ហាពេលដែលកើតទទួលយកបញ្ហាហើយកុំយកអារម្មណ៍មកដាក់ជាមួយបញ្ហាដែលវាកើតយល់លោកនិយាយញោមហ្នឹងពេលហ្នឹងគឺចិត្តយើងអត់សូវកើតទុកចិត្តយើងអត់សូវកើតទុកនឹងអត់សូវតូមម្នោះជាមួយបញ្ហាដែលវាកើតហ្នឹងទេមុនកើតបញ្ហាត្រៀមចិត្តពេលបញ្ហាកើតទទួលយកបញ្ហាហើយកុំឲ្យចិត្តវាដាក់ដក់ជាប់ជាមួយនឹងអាបញ្ហាដែលវាកើតទាំងទៀតឈប់យកអារម្មណ៍ទៅដាក់ជាមួយបញ្ហារឿងដែលវាកើតហើយវាកើតទៅឲ្យវាកន្លងផុតទៅនឹងដោយប្តីប្រពន្ធខ្លះឆ្លោះគ្នា2ឆ្នាំហើយត្រូវគ្នាហើយហ្នឹងណាហើយស្រាប់តែពេលមួយបងស៊ីបាយប្រពន្ធនេះលើកអារឿងហ្នឹងយកមកនិយាយមកចានអស់3 4រាវមួយផ្លែតហ្នឹងទៀតហ្នឹងហើយរឿងវាចប់ហើយបើយើងចេះតែយកអាចិត្តយើងមកដាក់ជាមួយនឹងបញ្ហាហ្នឹងទៅវាធ្វើឲ្យសេចក្តីក្តៅក្រហាយហ្នឹងវាកើតឡើងវាអត់បានផលអីសោះនាំតែទុកលំបាកដល់ខ្លួនយើងចាបញ្ហាដែលវាកើតហើយវាកន្លងហើយឲ្យវាកន្លងផុតទៅយើងទទួលយកបញ្ហាទទួលព្រមយកអ្វីដែលវាកើតអញ្ចឹងមកដូចគ្នាកុំយកអារម្មណ៍ទៅដាក់ជាមួយនឹងទី1ត្រូវទទួលថាចាស់ហ្នឹងវាដូចចាស់ដូចគ្នាហើយតែចាស់ហើយវាឈឺនឹងឈឺដូចគ្នាហើយចុះបើវាឈឺហើយយើងកុំទៅយកអារម្មណ៍ទៅដាក់ជាមួយឈឺហ្នឹងចិត្តយើងនឹងធូរស្រាលបើធូរស្រាលហើយដូចខ្មែរនិយាយយ៉ាងម៉េចកុំទៅរកទីពឹងឯណាក្រៅអំពីខ្លួនយើងព្រឹកឡើងនឹងខំលើកដៃលើកជើងហូបអាហារហូបទឹកឲ្យបានច្រើនញ៉ាំថ្នាំឲ្យទៀងទាត់តាមពេទ្យនឹងមិនបាច់ទៅតែតនេទៅរកលោកម្ដងមកកាលអីមិនអីទេនឹងឲ្យលោកឲ្យធေါ်អីសូត្រមុនតិចតួចចឹងទៅមិនអីទេនឹងកុំទៅទីពឹងដតីឯណាក្រៅអំពីខ្លួនយើងនឹងកុំទៅរកខ្សែចកេះបាយសីអូមអាមឯណាមិនមានអ្វីដតីក្រៅអំពីខ្លួនយើងជួយខ្លួនយើងបានទេនឹងដូចអាត្មាបញ្ជាក់អញ្ចឹងប៉ុន្តែពេលខ្លះអារឿងស្រោចទឹករឿងសូត្រមន្តហ្នឹងវាជួយពង្រឹងផ្លូវចិត្តយើងមនុស្សយើងពេលខ្លះយើងដឹងថាគ្មានអ្នកណាអាចជួយយើងក្រៅអំពីខ្លួនយើងប៉ុន្តែពេលខ្លះជំនឿខ្លះធ្វើឲ្យយើងមានភាពរឹងមាំផ្លូវចិត្តឧបមាថាយើងមានទុកលំបាកឧបមាដែលយើងធ្លាប់ដុតធូបមុនសម្រានដុតធូបលើហឹងមកភ្ញាក់ពីសម្រានដុតធូបលើហឹងម្ដាយឪពុកដល់ថ្ងៃហ្នឹងអត់បានដុតធូបវាដូចមានអារម្មណ៍ថាមិនស្រឡះក្នុងខ្លួនមុនចូលសម្រានវាជាទម្លាប់អញ្ចឹងខ្មែរយើងវាមានទម្លាប់ហ្នឹងហើយនឹងពេលខ្លះយើងផ្ដាច់ក៏មិនកើតគ្រាន់តែថាកុំឲ្យយើងយកអារម្មណ៍យើងទៅផ្ដេកផ្ដួលទៅបញ្ហាអស់នឹងច្រើនពេកហ្នឹងបើយើងចេះពង្រឹងផ្លូវចិត្តខ្លួនយើងអត់ចាំបាច់ទៅរករបស់ហ្នឹងទេហ្នឹងណាអ្វីដែលអាត្មាចង់និយាយប៉ុន្តែពេលខ្លះគុណសម្បត្តិវាអាចជួយពង្រឹងផ្លូវចិត្តយើងដែរឧបមាដូចយើងសែនព្រេនឆេងមេងចូលឆ្នាំចិននៅភ្នោម្ដាយឪពុកយើងដឹងថាដាក់ហ្នឹងអត់មានបានផលអីទេម៉ែឪអត់មានបានអីទេយើងដាក់សែនហ្នឹងយើងចង់ទិញប្រដាប់សែន5 6 10000 ដុល្លារយកទៅដាក់ចេកជ្រូកទាខ្វៃយកទៅដាក់ពេញហ្នឹងក៏ម៉ែយើងគ្មានដឹងឮដែលដឹងតែអ្នកនៅរស់នេះសែនអត់ទៅអស់ភ្លើងធូបហូបតែគ្នាយើងអ្នកស្លាប់នោះអត់មានបានអីតែយើងដឹងប៉ុន្តែហេតុអីបាននៅតែធ្វើអាត្មានៅតែលើកទឹកចិត្តទៅឲ្យធ្វើទោះបីជាម្ដាយឪពុកដែលស្លាប់ទៅអត់បានហូបប៉ុន្តែជាវិធីដ៏ល្អមួយសម្រាប់បដោះផ្នត់កំណត់កូនកុំឲ្យភ្លេចគុណម៉ែឪដែរដោយហើយទៅដល់ថ្ងៃហ្នឹងវាចេះនាំគ្នាទៅបោះភ្នោទៅសម្អាតភ្នោទៅដាក់សែនជាកិច្ចគោរពគុណឃើញវាមានគុណសម្បត្តិផ្សេងហ្នឹងវាមិនមែនអត់ទាំងអស់ទេអញ្ចឹងយ៉ាងណាដូចចាស់គាត់ទៅរកលោកអីហ្នឹងជាខ្លះជួយពង្រឹងទឹកចិត្តគាត់លោកឲ្យលោកឲ្យធរលោកនិយាយលោកស្រោចទឹកលោកសូត្រមន្តឲ្យបន្តិចទៅក៏មានអារម្មណ៍ស្រឡះផ្លូវចិត្តចឹងទៅធ្វើឲ្យគាត់អារម្មណ៍ល្អនឹងក៏ជាចំណុចល្អមួយដែរប៉ិនកុំឲ្យងប់ងល់ដូចលោកយាយខ្លះមួយថ្ងៃដើរទៅរកតលោកនឹងតាមលាអាងភ្នំក្រំថ្មនឹងឲ្យទៅហើយនឹងអត់ដេកអត់ពួនទេអ្នកខ្លះដល់ដើរយូរទៅដើរតាមពីផ្ទះថ្មរហូតដល់ស្រាប់ផ្ទះក្បឿងផុតពីផ្ទះក្បឿងមកនៅប៉ាំងអាស័យផុតពីប៉ាំងអាស័យមកនៅខ្ទមហើយដល់ហើយតាំងមកបន្ទោសលោកអញបើកុំមកធ្វើបន់ក៏អត់ក្រនឹងវាមិនមែនមកវាបន់ឯងក្រណាយើងវាអត់យល់អំពីរបៀបនៃការធ្វើបន់
nâng hay đòi du mà tổ bón nâng ngày mũi tờ hai tia ho tờ hai cả thân hai ca tờ bay lên bay ngày nâng hay đò màu với đây đạm mặt đây hơn một hơn này tới tổ bón tiền anh bờ công mà tờ hai cá còn đây vậy đấy với mẹ mau bị bòn ca nó mau bị anh đau đằng rướng à đây nộp té ở đây dí đau chào té đang là luôn anh miền đây miền cốt hay đau cho bay buồn ngay ấy kìm váy nâng với mẹ mau bị đau bón này nè mau bị ọt vô ca ọt vô là biếp này ca luôn nấu ấy chứ tao phải tô bón đời à khác thợ bón gì mà ơn phải chôn tao đặt thùng ba tao rom tao con cặp kia bay cả ba tao phải tô thằng con mà thợ bón gì mà ơn phải chôn có con ăn cặp này mình phải tô mà nữa tao phải tô bón nó đai oi tộc dương tây nhung bón oi dương sọc nè na phải bật xịt đây lọ nè năng sọc hay công từ mưa chiết mốc chiết khỏi mà tia họ nhiều dul bật lang bao phê dương ở nhâm đã kia nhâm đại dương mình chăng bao phê lang dương lược đại sập kia sập dương dương giấy pro đã kia giấy pro đại dương bách từ mưa này ngay từ dương bắt đầu sẽ đây sọc oi cái oi sọc dương bắt đầu nam nhìn nhâm ơi kia nhìn nhâm đại dương à Paul đây sẽ đây lọ nó cứ bị ao dương mau lọ chẳng hay bây dương tần nê ta đã hai kê bị đau phun đau tròn phúng à nắng kia mày oi sọc dư cái oi cái đau cả hai dương đôi kia chân bon ba nâng dương mưa tập bách bon nâng chân cana dương prăng chầm rợn từ nơi sẽ đây lọ thôi oi cài vì trà chật bao dương rồi mấy đòn prom nơi sẽ đây sọc thằng ở kia nó nhóm xong ạ một tên đi hay nọ mà mặt tiệt má nọ còn thà lao dương chỉ một nước bật thoi chôn thom mà đá chư nàng cha mai vô nhung prot mai pe chư mà đom còn ngô còn thôi nàng hơi trao thì cả vót tiết á bị đau mà tham thành nhôm cảnh trao thì ca ấy nọ dương thọ bu riêng dương vô thọ đây nàng chỉ chia thị nâng đàn na từ kịch ban xong bay từ pre sama samput na nhôm còn nâu từ chư nâu từ chư nàng pre sama samput này dương bỏ ông môn nâng phải là piên về tận niên na pe môi bỏ ông lẹ chiêm mo tầng đông đời xa cam màสมมติฐานโรคนึกว่าไอเกิดมาปีกำลังกำไอเกิดมาปีอากาศเทียดโอตสมมติฐานนะแปลสำได้ท่าโรคไปเกิดมาปีไฮบูนตีมวยอาหารสมมติฐานอีกมาใหญ่จนก้าวไปเกิดปีอาหารเดี๋ยวหอบโจคลุนโดยมาเมาปีเตสนาที่ตามใครเมามันดับปีนดับยบจีโจดอนเป็นหมกแวงไอ้เคยไม่เบิ่งกุยเสียตามมอตเลนึกว่าเสียจึงมอนจึงไอ้นึกมาเจ้าสังเวชอันนัดปุ่มดังเถิมมั้ยนั่งอ่านนั่งอ่ะดูยืนนอมคือโยโรคมาดักคลุนตีมวยขอกาตีปีจุ่มในนึกสัตว์น้ำสัตว์จิตกีมีวิจิตรดักโจคลุนเนี่ยวิวเหมือนยุลจึงอ่านนั่งอ่ะแกหาแต่โรคเกิดปีอาหารให้ตีปีโอโตสมมติฐานโรคนั่งโดยโยมเนยกับไหลนั่งหล่อนะdương nấu chọp mọt tờ lê trong cho là cả còn nó bao thuyền bom bạch bằng sân chơi nâng xru cho đọ thằng hai mau ram sả lắc lọ te dương nấu miên là nam may miên được biệp rồi miên khăn nà đọ thằng hai xru oxygen cướp cron ảnh nắng cứ ấp sâu miên rô cái nâng tại bên nấu đôi thma ấy rô cái cọt là thầm nó cần là mấy sai dòng này hay cần lốp rồi phải làm đập áo cú tọt con tôi từ muối nâng đôi bòn con tàu á cái này học sập nè chiêng cần là bao này mà thông khăn khịa với nó trong đại cho lấy gì nâng hay thầm chứ nó khơi về chui bảo ba luôn ai về thọp mong pin để bổ về bảo ba nó nhúng cả năm pi pon chiêng pi pon của muối màu bảo lòng chọp châu mà riêng nâng pin nâng đào sông cả lại cái việt tiền á tôm ròm ban nư ban bảo man cọt ở thầm cha mê cọt vay cọt vừa thay thay ta mà một cung nơi này bắt đầu son mà để dạ đấy nâng mòm cọt hai bàn mà muốn tao nó huỳnh chẳng đòi luôn anh lo của bạn từ chứng ao ta nẹt cọ sọt mình bảo lòng bạn đột tam khai để miền lạt tập chụp chụp tên mà chỉ cắt kre pi cho ở đây lừa còng đó chọc bạn nhà bắt là chặt chết nhá thay trâu và to chẳng từ chẳng cả lại dương luôn đâu nó có tầm khăn đây cho là các body sọt oxygen group gron đọ tầng hai mà nam may nàng clay và năng dương vô là bẻ lúc sầm đại thành chẳng hãy cam mà sớm một than là rốt ảnh nắng mền pẹt pon mùi ha mình pẹt pon chỉ mùi nâng ti cả lại dương rồi nấu cứ pẹt pon chỉ mùi nâng pu để dương đâm vì môn màu đôi pẹt sờ ma sam put sọc lẹ chiêm nhá anh non xa vẹn đi pay nâng đời xa ấy đời xa cam lục cam hãy xây tất cả pet lẹ chiêm nó xây cho xây cho anh non nó không prang do ba tờ đòn tất với tờ cả lại tất nắng cái tâm tập lên của pe lên cô đào choan tất năng lòng lọ tật tật năng tăng về lơ đo còng rồi cái lại tật là nam mùi đòn dầm oi pre mình cắt đón tăng tật lọ dầm oi pre nằng pre nên miên từ tua nằng chăn cao ấy để xa tô cà phê tây tap pre sama samput khăng cô khăng bờ pe để luôn ai trăm nắng sang khăng sạt trăm nắng nà đò khăng tấu sạt trăm nắng với tổ phật tật luộc nó do trường do đồng thmo tổ cô tổ việt tật nó và lọ tật sọp khăng sạt nắng nằng oi sạt nằng phật cá đò luôn ai khơi như giống vừa ăn ruồi
អាហ្នឹងគេហៅថាកម្មសមុទ្ឋានមានន័យថាពូជដែលឯងសំពីមុនមកទោះបីឥឡូវហ្នឹងយើងខំប្រឹងថែខ្លួនយើងយកចិត្តទុកដាក់ល្អយ៉ាងម៉េចក៏ដោយកូនចៅក៏យកចិត្តទុកដាក់តាំងពីចំណីអាហារកន្លែងរស់នៅពូក្រែប្រើព្រំជាងចំររាំងវាំងននទឹកដោះគោខាប់ទឹកដោះគោរាវតែស្ករសតុកកៅអីសលេងមុងថ្នាំសង្កូវជាបារោគសពគ្រប់ប៉ុន្តែនៅដល់វាឈឺដោយសារកម្មពូជយើងសន្សំពីមុនមកវាត្រូវទទួលឥឡូវហ្នឹងដោយព្រះសម្មាសម្ពុទ្ធចឹងយើងត្រូវគិតចឹងក៏ទាំងប្រហែលព្រះនៅតែឈឺហើយចុះយើងជាបឋមជនធ្វើម៉េចមិនឲ្យឈឺឈឺដូចតែគ្នាគ្រាន់តែឈឺមុនឈឺក្រោយគ្មានអ្នកណាចង់ឈឺទេហើយក៏គ្មានអ្នកណាចង់ចាស់ដែរទាំងអស់គ្នាមានអ្នកណាចង់ចាស់ទេមែនទេញោមនឹងបើអាចឲ្យនៅក្មេងបានក្មេងដឹងដូចអ្នកកែសម្ផស្សនោះគេខំប្រឹងរកវិធីកែកែឲ្យខុសពីធម្មជាតិដូចម្ដេចនឹងបានតែដល់ពេលដល់វេលារបស់វាកំណត់ទោះបីកែអាម៉េចក៏វាទៅតែចាស់ជ្រីវជ្រួញពុកផុយរបេះជាធម្មតាមើលអាអ្នកកែយូរទៅកែរមុខមិនមែនមុខមនុស្សទៅមុខខ្មោចវិញណាដល់កែយូរទៅអាភ្នែកនេះដូចចង់លៀនចេញមកក្រៅទៅអញ្ចើមនោះរគូសយូរទៅមកខាងប៉ិនកដៃខាងប៉ិនព្រួនជើងនឹងវាលែងទៅជាសភាពនៃធម្មជាតិនឹងកែទៅវាយូរទៅវាកែលែងកើតហ្នឹងយ៉ាងណាអាហ្នឹងវាជាច្បាប់នៃធម្មជាតិគ្មានអ្នកណាអាចកែបានគ្មានអ្នកណាអាចជួយបានដល់ពេលចាស់ដូចគ្នាដល់ពេលឈឺដូចគ្នាដល់ពេលឃ្លាតប្រត់ដូចគ្នាវាជាសភាវៈធម្មតាពាក្យថាធម្មតាមានន័យថាយើងក៏អញ្ចឹងគេក៏អញ្ចឹងហ្នឹងដល់យើងទទួលអញ្ចឹងទៅយើងអត់សូវកើតទុកទេហ្នឹងយើងមិនសូវកើតទុកទេណាហ្នឹងអញ្ចឹងប៉ុណ្្នឹងឯណោះហ្នឹងណាចប់ណារឿងឈឺអត់មានអ្នកត្រូវការរឿងឈឺអត់រើសរូបសខ្មៅមើនសែនផ្សាក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំព្រំបំពួកខ្ទេចខ្ទាំកន្ទុសរីរាង្គពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាកកាយាក្តីស្លាប់អត់មានអ្នកត្រូវការតែមច្ចុមាមិនយោគយល់ម៉ែឪកូនចៅប្តីប្រពន្ធសង្សារទ្របធនធ្លាប់ថ្កើងថ្កល់ជាទីស្រឡាញ់ពេញនិយមគង់ក្រោមអធិពលក្តីព្រាត់ប្រាសអ្នកអាក្រក់អ្នកល្អអ្នកសខ្មៅអ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់សុទ្ធតែមានកម្មជាបន្តកំណត់ចែងចាវាសនាហើយអញ្ចឹងគេកំណត់ឲ្យយើងហើយអស់នឹងអ្នកណាត្រូវបាន70អ្នកណាត្រូវបាន80អ្នកណាត្រូវបាន50អ្នកណាត្រូវបាន40អ្នកណាត្រូវបាន90អ្នកណាត្រូវបាន100អ្នកណាត្រូវបាន100ជាងគេកំណត់ឲ្យអស់ហើយនឹងគេគូសវាសទុកនៅនឹងស្នាមបាតដៃយើងឲ្យអស់ព្រោះអញ្ចឹងយើងមិនចាំបាច់ទុកសោកព្រួយនឹងស្វែងរករត់រកទីពឹងឯណាទេក្រៅអំពីខ្លួនយើងប្រឹងចម្រើនទៅនៅសេចក្តីល្អនៅទាំងខ្លួនយើងហើយសេចក្តីល្អមិនចាំបាច់ស្លៀកពាក់សកោសក់ទៅវត្តក៏យើងអាចធ្វើសេចក្តីល្អបានដែរមិនប្រកាសថាតើស្លៀកចពោដោយអាត្មាបានហៅតែអ្នកធ្វើល្អមែនទេហ្នឹងនេះគ្រាន់តែជាទង់ជ័យនៃព្រះសម្មាសម្ពុទ្ធជាតំណាងប៉ុន្តែសេចក្តីល្អយើងនៅតែផ្ទះយើងដូចអាត្មានិយាយមិនក៏បើកភ្នែកឡើងញឹមដាក់ពុនញឹមដាក់កូនញឹមដាក់អ្នកចិត្តខាងបើកភ្នែកឡើងនិយាយព្រោះដាក់គេកុំកុហកភូតផលបោកប្រាស់ញញងគេបើកភ្នែកឡើងកុំយកអាដៃនៅវាយដំទាត់ធាក់កាប់ចាក់អ្នកដតីកុំលួចឆក់ប្លន់កັບកេងប្រវាញ់បើកភ្នែកឡើងចិត្តកុំក្តៅកាហាយព្យាបាទគេនៅតែផ្ទះបនយកអស់នឹងបើយើងទៅស្លៀកពាក់សកោសក់មែនប៉ុន្តែមកដល់ផ្ទះវិញអង្គុយនឹងនិយាយតែដើមគេអាហ្នឹងមិនចម្រើនបនវាអត់ចម្រើនវាអត់នៅនឹងរូបភាពខាងក្រៅទេគឺវានៅនឹងការហាត់ពុតលត់ដំអប់រំខ្លួនយើងទាំងអស់គ្នាណាញោមសូមអនុមោទនាចប់ហ្នឹងចប់ធរអញ្ចឹងយើងស្ដាប់ព្រះបរិត្តតិចទៅហើយចាំយើងវេចង្ហាន់ហើយដាបាំងស្គាល់បញ្ចប់កិច្ចហ្នឹងអរគុណញោមមកបានទិញកឲ្យអាត្មាណយកទៅមណ្ឌលកែប្រែថ្ងៃ13នេះថ្ងៃ13ខែ2នោះមកត្រូវទៅមណ្ឌលកែប្រែនៅប្រទាមានជ័យហើយញាតិញោមណាចង់ទៅរួមដំណើរជាមួយមកក៏បានដែរទៅសម្រាប់បាត់ដំបងមកយប់ព្រោះព្រឹកឡើងមកត្រូវបង់ថ្លៃសាលាឲ្យលោកកព្រា2អង្គទៀតនៅបាត់ដំបងព្រោះរាល់ថ្ងៃមកបង់ថ្លៃសាលាឲ្យលោកកព្រាអត់ម្ដាយអត់ពុកនោះទូទាំងប្រទេសលោកណាដែលរៀនចប់បាក់ឌុបអត់ម្ដាយអត់ពុកគ្រាន់តែយកតាលិខិតបញ្ជាក់មរណភាពញោមប្រុសស្រីហើយនឹងលិខិតបាក់ឌុបកុប2មកចង់រៀននៅសាលាឡាមកបង់ថ្លៃសាលាត្រឹមបរិញ្ញាបត្រ4ឆ្នាំនឹងឲ្យគ្រប់អង្គនឹងអញ្ចឹងពេលទៅសម្រាប់បាត់ដំបងមកយប់ទៅព្រឹកឡើងមកបង់លុយឲ្យលោកបាត់ដំបងរួចទេសនាគេពេលព្រឹកនៅនឹងមករោងដែរចប់ទៅបានថ្ងៃយើងហូបបាយហើយយើងចេញទៅប្រទាយមានជ័យទៅមណ្ឌលតែម្ដងអប់រំចប់នៅមណ្ឌលយើងចូលមកសៀមរាបនឹងលោកចង់ឃើញអង្គអញ្ចឹងនាំលោកទៅសៀមរាបមកយប់ព្រឹកឡើងមិនចេញវិញអញ្ចឹងញោមណាចង់រួមដំណើរទៅជាមួយអាត្មាក៏បានយើងមកពេញប៉ុនអាចមានឡានអីជួយដឹកអីវ៉ាន់ហ្នឹងហ្នឹងថ្ងៃ13អរគុណណាស់បានញោមទិញកឲ្យកុំអីនោះមកទេប្រាប់នៅប្រទានមានជ័យនោះឲ្យគេទិញនៅនោះនឹងកុំឲ្យបាក់ដឹកប៉ាឡូវបានកយើងដឹកពីនេះទៅកូនណាគេគោរពគុណគេស្រឡាញ់ម៉ែស្រឡាញ់ឪគេលើកបន្ទប់ទុកដាក់ថែរក្សាការពារឃុំក្រងម៉ែឪគេគឺមនុស្សនឹងចម្រើនដាក់ស្អីក៏ចម្រើនរស់ស៊ីអីក៏ចម្រើនព្រោះម្ដាយឪពុកនេះឲ្យពរកូនព្រឹកល្ងាចអារម្មណ៍ម្ដាយឪពុកចិត្តម្ដាយឪពុកនៅនឹងកូនព្រឹកល្ងាចបើយាយណាជេរបចោកូនព្រឹកល្ងាចកូនហ្នឹងក៏ហិនហោចដែរមិនសូវចម្រើនអញ្ចឹងបាទអាត្មាចេះដាស់តឿនយាយថា
dương chia mà đai chia bốc nắng bậc khăn con công prao pi ác sờ rốt đặc côn nâng công để dây pi ác cọ mọt dương nâng về prai na bởi dây khănมันđây po ta sông sal bay sal đọc nâng pan mà đọc tẹt vinh nâng pịa say của tranh đó hay ao po côn nâng mình ao po pre đấy ao po đặc này con chẳng pịa dương prai á bỏ ông prục đôi sầm mai pre bỏ ông lơ rương đồn chặt mà nè nó có nâu chỉ môi côn prong nâng tăng thì không mày mai ọt vô vào đây tiệt đấy đấy đó là pe côn prong nâng pin cầm lọt tấu này dây cắt sự đấy là rương về đọc pin cầm lọt tấu trong tranh tờ rô xí lao sầm pấu tờ rô xí chỉ mùi kỳ hãy mà vai cung mà đai mà nhom trong lao sầm pấu tờ rô xí chỉ mùi kỳ mà nhom riệp trong kho ao rồi ấy nhom xong mà anh từ mà để dẹp chỉ mùi kỳ mà đai đấy cần lư chắc bà rom côn phố miên tập pi nè côn mày mái ọt vô qua đây nè sạch tray dưỡng bà nà qua đây slap rư khuôn anh nọ miền pan nhà ha vào đây slap rư vào đây miền pan nhà ha ấy ọt vô vào đây tiệt đi thiệt cháo cứ sọc chất đâu chỉ mùi côn khóc pi bờ rọc đồn cha nó đôi kia vào đây slap tàu tăng vì không ai ọt vô vào đây tiệt đây nè nam mà trai chơi mấy con nớ tái thay là xa côn mình vô vào đây tiệt lại chỉ vừa bạc côn slang côn nó smao chỉ vật côn nét đọt thông tấn sông tranh tờ rô xi mùi kế mà đái bà rom khoát côn ai côn mai miền đà pi nè côn mai cha hai bờ côn tàu ban nam mơ má hay côn tàu chư chia cái đau đường nghe miền nè nam mơ côn tê nâu tia mai đầm bài oi mai bao kho ao oi mai thay là xa côn nòm nè bờ côn tàu ngay đê mà đăng nơi tờ na bài tật ấy côn cầm tàu ấy bà rom côn nó bỏ đạp người ta tê mai nhom ọt trong tro thế kinh trong tranh tờ rô xi nữa kia mà đai ní bà rom khoát mà đom pi đom mình đáp côn nó tiên bằng quạch từ đào tiên bằng quạch tứ mà đai ní ao chương cho đào ao chương chóp côn nó với tờ thẹt đây mà đai tranh giấy nè và tờ thẹt chương nó thẹt đây mà đai tranh tứ mai đấy pe khăn trắng chè thá nè cả lại nó côn cháu có bay kịch à mà đai ở phục dương pe na khăn quạt chè giấy bịa say của chè giấy pan tay chặt quạt ở đôi moát quạt tê hay quạt chê quạt tháp luôn trong là dương là o của trong là dương sóc trong là dương chìm ra mình đai miên mà đai ở phục nai chê côn trong là côn về nê đôi đồn cha nên chắc là pe khăn khoát mình sẽ đạp tới thỏa mà bá thà bởi anh mình sẽ đạp anh tao cả bay đánh cho là ngop pe khăn nó thà chẳng là gì nè mọt prai nó giấy nó mài ẩu nó còn che đã đặt ôi po côn lê sa tàn te ấy nâng ọt lọ tê dày khla nâng chênh ôi mình đăng ấy khla chẳng công nè đôi đồn cha nó nè bởi anh mình sẽ đạp anh tới tao cả bay đánh cho là ngop đò thà chẳng này nè đo cả đao lấy sóc nâng cả bay mà về ná giấy rốt đánh về còi mệt chạp cả đao phay mày cho mọt mà anh ấy có sạc sất mà lấy ôi cả bay đánh cô là lâu cả bay đánh mệt hãy đọt đánh mau kia này rốt ấy đò rốt tao ấy vì trẻ rốt cả bay vì trẻ đánh hay sạp cái về men ta cầm lang ấy mà nước nó cầm lang mồn đò cầm lang lột cho cung cấp lược đại phật ngàn nặc côn mai năng cồn dưỡng này vậy chỉ tu tâu cười chăng pe na cao tốc nặc mai nặc áo phân bờ pe pong chụp liêng pong xì ca pong sờ bay pong phật ấy chăng men tai câu nan nặc khơi trong chọc mà hốt nhào mai đấy nói dây nữa mơ dây mơ đài côn dương tờ si ca cái chọc mòn mùi một nhào dương nè thế để chạm đó mình thà côn say được côn pro thôi pong rom pong chiêng pong phắc si pong sờ bay đồng đai nặc mai thôi phải nói bà pong cào túc bọc lan bọc nè ấy bay cà hồ chiêm nặc mai bà đằng hao đừng hết đây nòng pet nặc mai đó rứa coi chở pet lui từ nia kia chở nó còn nặc mai đó nè ngày nặc pe miền tốc bà pe sờ bay ọt này đôi quạt nè chứ pe pong cao tốc pong phay nắng nặc mai lược đầy phật nga o mà bầm mọt mà anh đôi chặt mà anh cho rồi côn cả bay cho rồi slap men rồi cả bay nó cho côn rồi ngóp thà chẳng ấy bật nè tất cả bay nó với tờ lẹ chương chó cái đau tranh tự gì ní so bằng chẹ rồi khơi tham mọt mai hay đừng âu ní pe khắng chè thá phần tay bẹt đồn qua tới đôi mọt đi cứ cho rồi côn sóc cho rồi côn chầm rờn chẳng côn qua bay kịch pe mà đai ở phúc chê tha dương còn to quạt còn prao pe sờ rốt tờ can quạt vinh dương do pe quạt mà kích hai ấy bà quạt chê dương mình trâu to quạt tê pe khăn quạt che tờ tha tới phần là bạch đồn quạt nó cứ ọt côn bàn tê sờ lạnh nè smile đôi chỉ vật mà đai ở phúc sờ lạnh côn smog tại côn thiệt trơn mình sâu smog chỉ môi mà đai ở phúc tê nừng class nó mình sâu smog tê côn class sờ lạnh pro khơi sai đâu chọp lâu chiết côn class sờ lạnh pro khơi miên nó sao bằng bay lăng côn class sờ lạnh pro là bó
hãy đấy bàn mà thay chẳng pro sờ mai ní miên côn chlo chỉ môi mà đai cắt ca mai cho pro tạt đầy lố đó gì pro đầy thấu thấy đó miên côn cắt ca mai anh cho để xa đây vậy đó chẳng côn sờ lạnh dương ọt smart đi tại dương sờ lạnh côn đôi sự đấy tròn smart đôi mà vậy mấy nhá về na sờ bái đại côn nát nực khơi chọc tray chọc chê chọc nung chọc mòn nhau dương đại thế tại dây ní tao hô bay hô ca cái xong bay tao hô hai nơi sao là các ba thấy tụi muối nó còn không kêu đặt bao cho mà teo mình đó nên là kêu cho đặt bao đây nó hay cái mơ mốc cái mẹ mình khma đây khma và nấc côn nấc cháu nó teo tập chất mà đai ở phục này ọc tràn nè nâng hai mà lơ cái đường nâng mình nâng cứ trong đặt sự tệ mà đây mà đai ở phục rụp rụp khăn côn phần na cả đói còn prao pi ác sờ rốc tạc can côn nhôm nấy nâng dương chỉ bẹt nâng dương qua bay prao pi na để lọ tốc chia cùng ru sầm rạp côn chào dương ao xong luôn dương chỉ bẹt để côn cây cột bạc để bạt đôi lọ pro dương chỉ bẹt sầm rạp kê chỉ tê pa sầm rạp kê côn khóc phần na cả đói nai nom đôi lọ đôi pi sầm đây pi rốt pi xa có nâng chẳng con cháu đôi kiaក្នុងរឿងហ្នឹងគឺចង់ឲ្យកូនចៅរៀនពិចារណាដែរថាបើម្ដាយឪពុកគាត់ជេរថាយើងយ៉ាងណាក៏ដោយយើងកុំតតគាត់ដោយពាក្យសម្ដីអសរោះមិនគប្បីទៅកាន់គាត់ហើយដោយលោកគ្រូនិយាយចឹងអ្នកណាដឹងគុណម្ដាយឪពុកយើងចម្រើនអ្នកណាមិនដឹងគុណវិនិច្ឆ័យរស់ស៊ីក៏មិនឡើងមនុស្សម្នាក៏គេមិនចូលចិត្តគេមិនស្រឡាញ់គេមិនចង់ក្បែរវិនិច្ឆ័យទាំងអស់ថ្មលើកមករឿងទៀតចប់ធម៌ទេសនាសម័យពុទ្ធកាលមានដូនចាស់ម្នាក់ទៀតយាយហ្នឹងគាត់ការបានប្តីហ្នឹងការហើយមិនបានប្រមាណបានកូនប្រុសមួយប្តីស្លាប់ទៅដល់ស្លាប់ទៅអត់យកប្តីទៀតទេប្តីស្លាប់តាំងពីក្មេងនេះអាត្មាទៅសើស្ត្រីញោមគិតទៅអាត្មាឃើញយាយមួយនៅផ្សារអង្គតសោមខាងជើងអង្គតសោមញោមស្រីហ្នឹងបែកប្តីតាំងពី23ឆ្នាំអត់យកប្តីទៀតទេញោមអ្នកតកែវយើងដែរថាមកឃើញគាត់អោបតាធៀបប្តីដើរទៅធ្វើបុតនេះតាំងពីក្មេងគាត់ថាអោបធៀបប្តីតាំងពីក្មេងឥឡូវគាត់អាយុ8ជាងហើយយាយគិតមើលហើយតាំង23ញោមគិតមើលបែកប្តីតាំង23ហើយអត់យកប្តីទៀតចឹងបានចិត្តជាមនុស្សស្រីនេះអស់ចាណារមិនមានទេស្ត្រីស្មោះនឹងបរោះតែប្រុសមិនមានប្រុសស្មោះចំពោះស្ត្រីទេបងត្រូវចាំបងត្រូវចាំស្ត្រីអាចស្មោះនឹងបរោះតែបរោះមិនមានបរោះស្មោះជាមួយស្ត្រីទេមកឃើញយាយនឹងជាឧទាហរណ៍អាត្មាថាមានស្ត្រីស្មោះនឹងបរោះតែបរោះអត់មានស្មោះនឹងស្ត្រីទេមែនទេតាហ៎កណាឃើញទេបរោះក្រណាកុំថាឡើយដល់ប្រពន្ធបែកតាំងអាយុ23តាខ្លះ65ហើយគ្រាន់តែប្រពន្ធស្លាប់មិនទាន់ធ្វើ100ថ្ងៃស្រួលពួលបងឲ្យតាត្រូវម៉ាយណាចុងភូមិកម្លាំងនៅមានដឹកម៉ាយនឹងមកបានហ្នឹងហើយអានេះគេបែកតាំងពី23ញោមគិតមើលអាត្មាថាប្រុសស្មោះមានមិនមែនអត់ទេអាត្មាធ្លាប់លើកហើយកាលជាង10ឆ្នាំមុនមកនិយាយដាក់ទូទាស់ទៀតអាត្មាថាប្រុសស្មោះមាន3ប្រភេទញោមស្រីណាចង់បានប្រុសស្មោះតទៅរកប្រុស3ប្រភេទហ្នឹងដឹងស្មោះហើយប្រុសទី1គឺប្រុសទៅមកកើតអត់ទាន់ដឹងក្តីអាទៅមកកើតណាហើយអាប្រុសទី2គឺចាស់ទៅវិញត្រុតត្រោមអាដេកនៅលើកាទៀលចង្ហើមចង្ហិតដកដង្ហើមចិត្តអត់ចង់ដល់គ្នាព្រោះអាចិត្តដាច់ខ្យល់ហើយអាប្រុសទី3គឺអាប្រុសដេកក្នុងមឈូសហើយចឹងមាន3ប្រភេទហ្នឹងដែលស្មោះប៉ុន្តែបើថានៅកម្លាំងមាននៅដើរកើតទេអត់ទេដូចមិនមានទេដូចសម្មាសម្ពុទ្ធព្រះអង្គសរសើរអំពីបុត្រទាំងឡាយដែលនៅចម្រើនទៅដោយគុណព្រោះព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គក៏ព្រះអង្គចាប់កំណើតកើតជាតិណាក៏ព្រះអង្គសន្សំពោធិញ្ញាណគឺកតញ្ញូនឹងព្រះអង្គមិនដែលចោលទេដោយព្រះសមណគោតមនៃយើងអីគ្រប់ជាតិសំបីព្រះអង្គកើតទៅជាស្វាក៏ព្រះអង្គបម្រើជាម្ដាយឪពុកកើតទៅជាដំរីក៏ព្រះអង្គបម្រើម្ដាយឪពុកកើតទៅជានឹងត្រីស្ដោនឹងក៏បម្រើម្ដាយឪពុកកើតទៅជាទន្សាយក៏បម្រើម្ដាយឪពុកយើងមើលជាតិចុងក្រោយជាតិជាសវណ្ណសាមនេះរែកម៉ែរែកឪនឹងគ្រប់កន្លែងអញ្ចឹងមានន័យថាជាតិដំណើររបស់ព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រះយោគីវចរព្រះអរិយបុគ្គលគ្រប់រូបជាដំណើរជាលំអានដែលលោកទុកស្នាមគំនុះឲ្យយើងជាបរិស័ទនឹងដើរតាមមានន័យថាគុណគឺតម្លៃនៃសេចក្តីល្អដែលបុគ្គលម្នាក់ត្រូវចងចាំហើយត្រូវបំពេញទៅនៅកតវេទីគឺការតបទៅនៅសេចក្តីល្អ
ពលគឺតម្លៃនៃសេចក្តីល្អទាំងឡាយទាំងជាតិទីគុណគឺការផ្ដល់កំណើតក្តីទាំងឧបការៈគុណគឺការផ្ដល់នៅការចិញ្ចឹមបីបាច់ថែរក្សាយើងឃុំក្រងថែរក្សាយើងក្តីគឺយើងត្រូវតែចម្រើនទៅនៅគុណធម៌នៃសេចក្តីល្អនឹងចំពោះលោកវិញហើយសប្បុរសមិនដែលត្រូវការបត់ជាអវជាតិបុត្រទេសប្បុរសតែងប្រាថ្នាចង់បានបុត្រជាអតិជាតិបុត្រឬអនុជាតិបុត្រគ្រាន់តែថាវាមិនបានទៅតាមការចង់របស់យើងទេកូនទាំងពីរប្រភេទនេះគឺមកតាមពូជមកតាមកម្មពាក្យថាមកតាមពូជនឹងមានន័យថាអតីតយើងបៀតបៀនម្ដាយឪពុកមិនបំរើម្ដាយឪពុកឆ្លោះទាស់ជេរបចោដៀលថ្មេះវាយដំទាត់ធាក់កាប់ចាក់ម្ដាយឪពុកព្រឹកល្ងាចដល់ឲ្យជាតិនឹងយើងមកជាមួយអាម៉ែអញ្ចឹងឲ្យអញ្ចឹងកូនអញ្ចឹងដូចគ្នាហ្នឹងហើយទោះបីយើងចង់បានអាកូនល្អយ៉ាងម៉េចក៏វាអត់បានដែរព្រោះពូជយើងដាំពីមុនមកជួបយើងដាំតែរឿងណោជាបាតម្ដាយឪពុកដល់ឲ្យយើងមកកើតជាតិហ្នឹងក៏ហ្នឹងយើងកើតក្នុងវងត្រកូលយ៉ាងហ្នឹងដែរអញ្ចឹងអាហ្នឹងអញ្ចឹងបច្ចុប្បន្នហ្នឹងក៏សំខាន់ដែរការគោរពគុណម្ដាយឪពុកនេះការធ្វើសេចក្តីល្អនេះដូចមិនបាច់ចាំជាតិមុខជាតិក្រោយទេញោមប៉ុន្តែមនុស្សយើងពេលខ្លះអាមិនតាន់ឃើញពាក្យខ្មែរគេច្រើននិយាយថាមិនតាន់ឃើញក្តារមួយឈូសមិនស្រក់ទៅភ្នែកអញ្ចឹងញោមហ៎មែនពាក្យហ្នឹងត្រូវណាស់យល់ព្រះអង្គសម្ដែងទៅសវង្ង5កុំសវង្ង5យ៉ាងនោះនឹងវ័យមតោតនៈមតោអរុក្ខមតោអីហ្នឹងកុំសវង្ងតែខ្លួនឯងមិនតាន់ដល់វ័យចាស់អញបែបអត់តាន់ស្លាប់ព្រោះម្ដាយអញអាយុ85 90នោះបានគាត់ស្លាប់ហើយយាយនឹងហូបតែប្រហុកអំបិលអញស៊ីសាភីសាបែប120នោះជ្រុះបណ្ឌុបបលាសោវទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំតើវាទុំមែនតែនមានពណ៌លឿងមានពណ៌ក្រហមខ្មៅទៅបានវាជ្រុះហើយដល់អាក្មេងឥឡូវវាអត់គុណធម៌វាបុករកខ្លួនវាតាំងពីក្មេងបុកកាពះផងបុកថ្លើមផងពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រផឹកអត់បានដល់ជុំគ្នា3នាក់ផឹកអស់2កេសអីអាហ្នឹងវាមិនបុកកំពុងបុករកបុកតាំងពីក្មេងទៅបុកថ្លើមផងបុកកាពះផងបុកសួតផងតម្រងនោមផងអីចឹងធ្វើម៉េចឲ្យបានអាយុវែងមិនត្រូវសក់សហើយសក់ខ្មៅចឹងមកពីអីមកពីខ្វះគុណធម៌ចឹងដល់យើងខំប្រឹងចម្រើនទៅនៅសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តជាឧបនិស្ស័យទាំងអស់គ្នាព្រោះគ្មានអីជាសរណៈសម្រាប់ខ្លួនយើងទេហើយកុំចាំដល់ភ្ញាក់ខ្លួនចឹងនឹងអានេះចេះបានមកវិញញោមចេះបានមកវិញហើយចាក់ខ្លួនបានមកធ្វើសេចក្តីល្អហើយចុះបើទៅរហូតអត់បានមកវិញបានអីភ្ញាក់ខ្លួនតន់ដោយប្រពន្ធនន្តយបាសកនាងជីវិតយើងមានតិចណាស់ត្រូវប្រឹងចម្រើនសេចក្តីល្អចាំថាតាមលោកមួយម៉ាត់ពីរទាំងអស់គ្នាទឹកមួយប្រឡងកុំក្បង់នឹងដៃនាំឲ្យចង្រៃល្អក់វវឹកគួរលុតជង្គង់បងអោនក្រេបផឹកម្ដេចបានមួយក្អឹកបំបត្តិខះកជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សឲ្យដូចជាស្កររក្សារសផ្អែមគេថាជីវិតវាមានតិចហើយប៉ាន់កំលួចអាជីវិតតិចហ្នឹងនាំគ្នាទៅធ្វើបាបទៀតបើដឹងថាជីវិតហ្នឹងវាតិចហើយត្រូវខំប្រឹងសន្សំបុណ្យនឹងបើមនុស្សម្នាក់ដូចអាត្មានិយាយមិញអញ្ចឹងហ្នឹងវ័យមតោធនៈមតោអរុក្ខមតោចេះសវង្ងថាអញវានៅវ័យក្មេងចេះសវង្ងថាអញមានទ្រព្យចេះសវង្ងថាអញវាមិនតាន់ឈឺនឹងចេះគិតថាអញវាមិនតាន់ដល់ពេលទេអញបែបនៅវែងអត់ទេញោមអាមនុស្សដែលអួតអត់ឈឺហ្នឹងអាហ្នឹងដល់ពេលថ្ងៃហ្នឹងជួបគ្នាដល់អាទិត្យក្រោយស្រាប់តែជួបម្ដងទៀតប្រពន្ធលឺសូធ្វើបន់3ថ្ងៃបន់7ថ្ងៃហើយសួរមិនចាំបានអញ្ចឹងអាអ្នកឈឺទៅតអត់ងាយវិញទេញោមខ្ញុំឯងឃើញអាណាដែលកាន់សរោមចូលពេទ្យព្រឹកងាយអាយុ8អាយុ9អីនោះហើយអាណាអួតអត់ដែលឈឺហ្នឹងដល់បាត់ឈឹងហ្មងអញ្ចឹងកុំអួតនឹងសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងវិនិច្ឆ័យទៅរលត់ទៅវិញជាធម្មតាអញ្ចឹងមានន័យថាពាក្យថារលត់ទៅជាធម្មតាហ្នឹងមានន័យថាគេក៏អញ្ចឹងយើងក៏អញ្ចឹងមុនក្រោយយូរឆាប់វែងខ្លីគឺអាស្រ័យហេតុពាក្យថាអាស្រ័យហេតុគឺពាក់ព័ន្ធនឹងពូជទៀតគឺអាស្រ័យពូជពីអតីតជាហេតុនិងបច្ចុប្បន្នជាហេតុបើកាលណាពូជពីអតីតយើងអត់ដាច់បាណាតិបាតហើយបច្ចុប្បន្ននឹងយើងលះទៅនៅអបាយមុខញោមចំណាំថាបើអាពីរនឹងវារួមគ្នាគឺអាយុវែងអាបច្ចុប្បន្ននឹងលះស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីជួបជុំឆ្លោះទាស់កាប់ចាក់ចំណែនប្រចាំឈ្នាននេះអាបាយមុខនឹងលះចោលអកុសលធម៌នឹងលះចោលអានឹងបច្ចុប្បន្នល្អហើយអនាគតនោះដាក់អត់ដាច់សិក្ខាបទទី1អានឹងបោកសំចូលគ្នាមកដឹងតែនឹងចម្រើនទៅដោយវ័យវត្ថុគឺចម្រើនទៅដោយអាយុហ្នឹង
cứ sở rộng máu mà nước miền quân là vật thô xây là vật thô miền quân là thò miền xây là thò và prết prom chả dạ thò nâng chầm rán tại đòi vây vật thô cứ chầm rán tại đòi à dụ nâng nẹt mà rồi mà phay nẹt cao chiêng ấy nó nâng cái hao tại sắt tại chỉ bộc cố đây chầm rán tại đòi vây ấy pro sầm mày ní cất ta mà dụ khai mà nước nơi sao lại chặt sạch năm của màn ngày tê chẳng miền này thành để na ruột ban cao ban mà rồi chiêng nó miền này thành để nâng chầm rán tại đòi vây hai đầm bay chầm rán tại đòi vây cứ mà nước nâng trâu chầm rán tại đòi quân là thò chân dương của Phật sẽ đây là sẵn xong con là thọក្នុងចិត្តជីវិតមានតិចហើយកុំលួចអាជីវិតតិចហ្នឹងនាំគ្នាទៅធ្វើបាបកុំឲ្យប្រឡាក់ដោយបាបណាញោមណាតិចក៏ដោយច្រើនក៏ដោយណគឺនឹងតកាលណាយើងសន្សំហើយគឺជាប់ហ្នឹងអញ្ចឹងប៉ុនហើយបាបណាកាលណាយើងប្រឡាក់ឲ្យជាប់តិចក៏ដោយច្រើនក៏ដោយហើយវាចែកដាច់ពីគ្នាញោមដោយអ្នកខ្លះថាលោកគ្រូកណាដូចមិនតាន់ចង់ទៅសុំសិលអត់ហ៊ានទៅសុំសិលព្រោះនៅក្មេងខ្លាចគេលោកកាន់បានបាបលើដើមមិនអញ្ចឹងទេញោមបងអាហ្នឹងគ្រាន់តែគេថាតគ្នាទេអ្នកខ្លះគេថានៅក្មេងទៅសុំសិលកាន់បានបាបលើដើមមិនមែនទេឧបមាថាញោមសុំ5ដាច់3សល់2ក៏វាគ្រាន់បើជាងអត់ឬក៏ដាច់4សល់តែ1អាហ្នឹងក៏វាគ្រាន់បើជាងអត់សោះមានន័យថាអាដាច់អាហ្នឹងវាជាអកុសលដល់អានៅវាជាកុសលចឹងអាសល់បានប្រមាណអានឹងវាជាកុសលនឹងឧបមាដូចក្របពូជយើងមកល្អីអាត្មាអាសានិយាយបើវាខូចអស់ជាងពាក់កដាលហើយយើងនៅតែយកវាទៅព្រោះនៅលើដីដល់ហើយទៅក៏វាបានខ្លះដែរចឹងយើងកុំគិតតែខ្លាចទៅសុំសិលកាន់បានបាបលើដើមមិនមែនទេព្រោះបុតនេះនឹងបាបវាចែកដាច់ពីគ្នាចឹងបើយើងទៅរសាបើដាច់អស់4សល់1ក៏វាគ្រាន់បើជាងអត់ចឹងអាណានៅវាជាកុសលអាណារក្សាមិនបានវាជាអកុសលនឹងចឹងវាចែកដាច់ពីគ្នាចឹងយើងព្យាយាមទៅរក្សាសេចក្តីល្អតាំងពីក្មេងឲ្យទៅចម្រើនគុណធម៌សេចក្តីល្អនោះសន្សំរឿយពីតិចទៅច្រើនហាក់បីដូចជាយើងសន្សំទ្រព្យឬហាក់បីដូចយើងត្រង់ទឹកភ្លៀងព្រះសម្ដែងអញ្ចឹងណាការសន្សំបុណ្យនឹងបុណ្យបោកនឹងបុណ្យកំបីបាត់បាបនោះគួរបាត់កំបីបើកនោះមានន័យថាបុណ្យនឹងសន្សំបោកវាម្ដងតិចម្ដងតិចហើយអាបាបនឹងបាត់កំបើកនឹងកំបើកឲ្យវាចូលតាមទ្វាទាំង3នេះអាត្មាចេះគិតទេមួយម៉ាត់ទៀតចុះញោមប្រឹងចាក់សោទ្វាផ្ទះខ្លាចចោលលួចទ្រព្យលួចរបស់តែអត់មានអាណាចាក់សោទ្វាមាត់ចាក់សោទ្វាកាយចាក់សោទ្វាចិត្តអាទ្វា3នឹងធំណាស់ដែលនាំចម្រើននៅអាចោអកុសលវាចូលជ្រៀតជ្រែកក្នុងខណ្ឌសន្តានរបស់យើងនាំយើងទៅនរកទៅប្រែទៅតិរិឆានយើងអត់ដែរចងកាយចងវិចារចងចិត្តយើងគិតតែចាក់សោហើយអាក្នុងសោផ្ទះហើយអាខ្លួនយើងនឹងចោលធំ3តែងតែចូលលួចយើងរាល់ថ្ងៃតែយើងអត់ដឹងទេយើងរាល់ថ្ងៃម្នាក់មានចោល3ធំពងតែលួចយើងហ่ะចោលទី1គេហៅចោលជរាអាចោលជរានេះលួចមួយថ្ងៃបន្តិចលួចពីភាពកមុំឯងមកយាយចាស់លួចពីសក់ខ្មៅមកសក់សលួចពីស្បែកអាលងល្អមកជ្រួញលួចពីថ្មិញពេញមាត់នៅសើឆ្ញេងសល់2លួចពីចកេះមាំមកចកេះអាលងបើលួចអស់ហ่ะលួចតាំងពីសក់ខ្មៅមកសក់សលួចពីស្បែកល្អមកស្បែកជ្រួញនិងលួចពីថ្មិញពេញមាត់មកនៅសល់2អាហ្នឹងចោលជរាវាពងលួចហើយយាយគ្រប់គ្នាគេពងលួចហ្នឹងមិនអញ្ចឹងបើញោមចន្ទថាអីពីមុនស្បែកអាលងព្រិលសម្ោចវាធ្លាក់ឥឡូវស្អីវាលើជាប់ទាំងអស់ហ្នឹងហើយអញ្ចឹងមានន័យថាអាចោលជរាពងលួចមួយផុតពីអាចោលជរាទៅនៅអាចោលទី2គេចូលទៀតចោលព្យាធិអានឹងលួចសុខភាពឯរាល់ថ្ងៃអ្នកខ្លះលួចកាពះអ្នកខ្លះលួចថ្លើមអ្នកខ្លះលួចជង្គង់អ្នកខ្លះលួចចកេះអ្នកខ្លះលួចបេះដូងពងលួចហើយដល់ផុតអាចោលទី2ទៅនៅអាមេចោលធំជាងគេនោះបងហ្នឹងចោលអីញោមចោលអីហ្នឹងអាចោលមរណៈក្រោយគេនោះអាចោលទី1ចាត់តាផ្កាយ1អាចោលទី2ចាត់តាផ្កាយ2អាចោលទី3នេះចាត់តាផ្កាយផុតលេខអាហ្នឹងនឹងអញ្ចឹងពងចោល3នឹងពងលួងលោមយើងហើយយើងទៅមានសតិភ្ញាក់រលឹកខំប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តយប់នឹងថ្ងៃឥឡូវនេះលឿនណាស់ញោមពិចារណាមើលមកនិយាយកុំនិយាយចំណន់ដូនតាយើងត្រឹមអាត្មាដឹងក្តីឆ្នាំ8ជាងនេះដឹងក្តីឡើងទៅជួ nào sai chỉ môi nhôm pro ta quát tao ấy dùng ta mà còn bay ly tam sama nâng đặt ta đo plư sai coi bọc nơi ta đang tao còn chua sai hỏi môi ấy ngay toàn rẹt quạt chồng thao đó à lâu nít cần là bao này đó ngay rẹt quạt chồng thao bạc hay bị môn máu màu còn pel hái ngay ở toàn là ngắt tên nâu miên à plư có hôm che mà plư chai à lâu ta mau và muối à ngắt bạc khơi khơi giúp đừng ngay à lâu lươn đấy nhúng miền sầm qua thà lươn đấy lươn nè à giúp đừng ngay còn lươn pe về liên đây chỉ vật dưỡng rất tại khay tiền miền đây thả giúp ngay lươn là nó rương mua chứ phát nạp tua là lên nè giúp hết là lươn tiền chắc chỉ non tam giúp ngay có giúp tua là lên nè giúp nó to cao chiêng mà rồi chiếc màn slap
ហើយដល់ឥឡូវនេះបានតែ70ហើយអាយុនៅថ្ងៃលឿនជាងសម័យដើមទៀតមិនត្រឹមតែអាយុបានត្រឹមចិត្តទេអញ្ចឹងសរុបមកមានន័យថាអ្វីដែលអាត្មាចង់លើកមានន័យថាពេលវេលាជីវិតនោះវាលឿនណាស់ចុះបើលឿនយ៉ាងហ្នឹងយើងគួរខំប្រឹងចម្រើនសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តញោមមើលអាត្មាថ្មិចបើខ្សែបាត់ហ្នឹងហើយណពេលវេលាវាលឿនយ៉ាងហ្នឹងញោមហ្នឹងហើយអញ្ចឹងយើងខំប្រឹងចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តជាឧបនិស្ស័យសម្រាប់ខ្លួនយើងអត់មានអីជាសក្ការៈដល់ប្រសើរស្មើដោយគុណធម៌ហ្នឹងទេត្រូវប្រឹងចម្រើនគុណធម៌ក្នុងចិត្តទាំងអស់គ្នាណាញោមណាសូមអនុមោទនាកម្មដែលយើងសន្សំមកមិនវាត្រូវតែរៀបឲ្យយើងអញ្ចឹងមកទោះបីយើងចង់បានអ្នកល្អក៏អាចិត្តយើងហ្នឹងវាអត់ទៅរុញយើងអាកម្មហ្នឹងវាអត់រុញយើងទៅអ្នកល្អដែរវាមករុញយើងទៅក្នុងផ្លូវដែលមិនល្អដូចនាងបដាចាអញ្ចឹងមន្ត្រីតដឹងមកកកោកអត់យកហើយមកត្រូវអ្នកបំរើខ្លួនឯងមករស់វេទនាអញ្ចឹងទៅហើយឯងជាកូនសទ្ធិកដុំពីរអ្នកមានមុខមាត់មួយទាំងមូលព្រះអង្គខ្នូលតែមួយម៉ាត់ទេព្រះអង្គប្រើរិទ្ធហើយព្រះអង្គពោលមួយម៉ាត់ថាចូលនាងមានស្មារតីឡើងដោយឧបមាដូចកូនយើងពងកើតទុកម្ដាយមករឺទ្រូងឬខ្នងតាកូនតាំងចិត្តឡើងតាំងស្មារតីឡើងគ្រាន់តែលើពាក្យម៉ែឲ្យងែលទ្រូងប៉ុណ្ណឹងអា20 100នៅសល់តែ5ទេមិនអញ្ចឹងណាញោមណាធ្លាប់ពេលយើងមានទុកម្ដាយងែលទ្រូងហ្នឹងពេលងែលទៅកក់ក្ដៅយ៉ាងណាព្រះអត់ងែលទេគឺព្រះអង្គប្រើដោយរិទ្ធព្រះអង្គគង់លើអាសនៈអញ្ចឹងនាងនៅមុខអញ្ចឹងព្រះអង្គប្រើដោយរិទ្ធហើយព្រះអង្គពោលថាចូលនាងមានស្មារតីឡើងគ្រាន់តែប៉ុណ្ណឹងភ្ញាក់ព្រឺតដូចកញ្ចាក់អញ្ចឹងណាញោមបានដឹងខុសដឹងត្រូវអង្គុយស្ដាប់ពធសម្រេចនឹងប្រធរជាន់ខ្ពស់បួសជាភិក្ខុនៃសម្រេចជាអេហិភិក្ខុអស្ចារ្យណាស់អារម្មណ៍នៅឋានសួគ៌ឬក៏បង្កើតនំប្លែកឲ្យយើងហូបទៅមានរសជាតិប្លែកឯអាហ្នឹងអាត្មាថាបែបគ្រប់5000ផែនដីហ្នឹងប៉ុន្តែប្រទេសធំហ្នឹងវាមានផលិតនំប្លែកចែកយើងហូបឯណាមានផលិតពូកដេកល្អឲ្យយើងស្គាល់ឯណាវាផលិតតែគ្រឿងបល័យយើងទាំងអស់គ្នាហ្នឹងសម្រាប់ទាំងអស់គ្នាហ្នឹងចឹងញោមរីកុំកើតទុកច្រើនសំបីតែផែនដីក៏គង់តែមានពេលវេលាកំណត់កុំថាដល់យើងគ្រប់គ្នាអ្នកនៅលើផែនដីចឹងតាំងចិត្តទទួលព្រមយកបញ្ហាដែលវាកើតហាត់ពុតលត់ដំអប់រំចិត្តយើងតាំងចិត្តយើងឲ្យទៅជាឧបេខាចិត្តស្មើខំប្រឹងប្រព្រឹត្តធម៌កូនចៅទាំងឡាយបើស្រឡាញ់ឪពុកស្រឡាញ់ជីតាគប្បីស្រឡាញ់នៅបណ្ដាំដែលលោកបន្សល់ទុកឲ្យយើងឲ្យធ្លាប់ទូមានអីខ្លះតាធ្លាប់ផ្ដែផ្ដាំអីខ្លះបើស្រឡាញ់គាត់ថែរក្សាបណ្ដាំនឹងធ្វើតាមពាក្យគាត់ទូមានទី1ទី2បើស្រឡាញ់ឲ្យស្រឡាញ់ជីតាប្រតិបត្តិខ្លួនឲ្យសមជាអ្នកស្នងតកូលមានន័យថាបើឪពុកចូលចិត្តឲ្យទានយើងនាំគ្នាឲ្យទានបើឪពុកស្រឡាញ់ពុទ្ធសាសនាយើងស្រឡាញ់ពុទ្ធសាសនាបើឪពុកយកអាសាញាតិយើងយកអាសាញាតិបើឪពុកគោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យមានន័យថាដំណើរនៃសេចក្តីល្អរបស់ឪពុកយ៉ាងណាយើងនាំគ្នាដើរតាមសេចក្តីល្អរបស់គាត់អានឹងម៉ែឲ្យចង់បានណាមែនទេយេរីញោមស្រាប់លឺលោកហ្នឹងទី2ដើរតាមកន្លងគាត់ហើយទី3សំខាន់ដែរថែរក្សាពូជពងវងតកូលបើស្រឡាញ់ឲ្យស្រឡាញ់ជីតាថែរក្សាពូជគាត់អាពូជគាត់ពីមុនមកបើមន្ត្រីរាជការបើគ្រូបង្រៀនអីគាត់មានភាពថ្លៃថ្នូរក្នុងសង្គមទោះបីគ្រួសារយើងមិនមានទ្រព្យរាប់រយលានក្នុងផ្ទះមែនប៉ុន្តែយើងមានសេចក្តីថ្លៃថ្នូរទៅណាមកណាញាតិមិត្តចិត្តខាងទាំងតូចទាំងធំគេគោរពគេផ្ដល់តម្លៃចឹងថែរក្សាតម្លៃរបស់គាត់គ្រួសារគាត់ឲ្យនៅតែខ្ពង់ខ្ពស់ថ្លៃថ្នូរអាហ្នឹងបើស្រឡាញ់ឲ្យទី3ទី4ហ្នឹងថែរក្សាគេមរតកដែលជាញើសឈាមរបស់ឪម៉ែចែកឲ្យហ្នឹងឲ្យកាន់តែរីកចម្រើនគង់វង្សទៅទី5ក្រោយពេលគាត់ស្លាប់ទៅយើងនាំគ្នាធ្វើបុណ្យឧទ្ទិសកុសលឲ្យគាត់ដូចយើងធ្វើថ្ងៃហ្នឹងអញ្ចឹងរួបរวมគ្នាប្រព្រឹត្តទៅនៅសេចក្តីល្អជូនឪពុកយើងតូចក្តីធំក្តីអាហ្នឹងហើយឈ្មោះតែយើងស្រឡាញ់ឪយើងស្រឡាញ់ម្ដាយយើងស្រឡាញ់ឪពុកយើងស្រឡាញ់ជីតាហ្នឹងតើយើងប្រតិបត្តិទៅនៅក្នុងកិច្ចអស់ហ្នឹង5ហ្នឹងទី1ធ្វើអីហ៎ប្រតិបត្តិតាមដំណើររបស់គាត់នឹងគាត់ដើរក្នុងផ្លូវដែលល្អយ៉ាងណាយើងដើរតាមផ្លូវរបស់គាត់ដូចស្មើលើកឧទាហរណ៍ខ្លីមិញថាបើគាត់ចូលចិត្តឲ្យទានបើគាត់គោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យបើគាត់ចូលចិត្តយកអាសាញាតិយើងយកអាសាញាតិមានន័យថាដំណើរនៃសេចក្តីល្អរបស់ឪពុកម្ដាយយ៉ាងណាយើងនាំគ្នាដើរតាមកន្លងនៃសេចក្តីល្អហ្នឹងដល់ទី2ថែរក្សាពូជពងវង្សតកូលទី3ថែរក្សាទ្រព្យទី4ហ្នឹងឯងស្អីមិញនិយាយទៅភ្លេចខ្លួនឯងហ្នឹងគោរពតាមបណ្ដាំពាក្យទូមានរបស់គាត់នឹងធ្វើអ្វីដែលគាត់ធ្លាប់ផ្ដាំទូមានមកបើស្រឡាញ់គាត់ថែរក្សាទៅនៅប្រព្រឹត្តទៅនៅបណ្ដាំរបស់គាត់ហើយទី5ពេលដែលគាត់ស្លាប់ទៅយើងនាំគ្នាបំពេញទៅនៅសេចក្តីល្អជូនលោកហ្នឹងអាត្មាចង់និយាយហ្នឹងសេចក្តីល្អដែលត្រូវជូនលោកហ្នឹងគឺសេចក្តីល្អហ្នឹងមិនចាំបាច់ធ្វើធំដុំចំណាយអស់រាប់ម៉ឺនដូចថ្ងៃហ្នឹងទេចប់កម្មវិធីហ្នឹងទៅបើនឹកឪពុក
នឹកជីតាតនេថ្ងៃសៅរ៍ថ្ងៃអាទិត្យយួរតលហុងមកផ្លែចេកមកស្និតទៅប្រគេនលោកទៅជូនចាស់ព្រឹទ្ធាចារ្យក៏បានបនបានកសលទៅជូនឪពុកយើងបានដូចគ្នាស្រាប់តន់លោកនិយាយញោមហ្នឹងហើយប៉ិនបែបមិនងាយទេកូនចៅមិនមែនតែយើងថ្ងៃនេះដូចស្មាឃើញសម័យនេះដូចចេញអាប្លែកមួយទៀតឲ្យស្លាប់ទៅមិនទាន់គ្រប់7ថ្ងៃផងគេបោះសបុតដាក់ថាពិធីបុណ្យគម្រប់ខួប7ថ្ងៃនិង100ថ្ងៃចឹងបង្ហាញពីភាពខ្ជិលទៅបុណ្យឲ្យថ្ងៃ100ហើយហ្នឹងហើយដូចធ្វើកាត់ហើយហ្នឹងខ្ជិលធ្វើអាថ្ងៃ100ហើយបាត់ហើយឃើញហ្នឹងអញ្ចឹងបានមកចេះគិតថាកន្លែងនឹងមួយយើងដូចណែមិនគួរដែរឪពុកយើងបកើតយើងមកណានឹងចិញ្ចឹមថែរក្សាយើង60 70ឆ្នាំអ្នកខ្លះឪពុកមកស្លាប់គាត់អាយុ90 80អីគាត់ចិញ្ចឹមយើង60 70ឆ្នាំគាត់អត់មានត្អូញហើយយើងត្រឹម7ថ្ងៃយើងធ្វើម្ដង100ថ្ងៃយើងលះពេលវេលាធ្វើម្ដងទៀតទៅឬក៏ខួប1ឆ្នាំយើងធ្វើម្ដងទៀតទៅប៉ុន្តែញោមត្រូវចាំកន្លែងហ្នឹងដែរមិនចាំតគ្រប់7ថ្ងៃបានយើងធ្វើបន់បានទេមិនតចំថ្ងៃទី100បានយើងធ្វើបន់បានទេមិនចំថ្ងៃមួយឆ្នាំបានយើងធ្វើបន់បានទេសំខាន់គឺមានពេលវេលាតនេជួបជុំពេលណាអារម្មណ៍ល្អចង់ធ្វើបន់ពេលណាធ្វើពេលហ្នឹងចុះស្រាប់តន់លោកនិយាយញោមសូមត្រេកអរជ្រះថ្លាក្នុងបន់កុសលទាំងអស់គ្នាណាញោមណាសូមអនុមោទនាហ្នឹងដូចនាងណប្អូនព្រះអនុរុទ្ធណានាងអីយាយតាអ្នកស្ដាប់ធម៌នាងរោហេណីប្អូនបង្កើតរបស់ព្រះអនុរុទ្ធហើយត្រូវជាក្មួយរបស់ព្រះសមណគោតមនៃយើងនឹងក្មួយបង្កើតណាហើយជាប្អូនរបស់ព្រះអនុរុទ្ធបង្កើតនាងហ្នឹងកើតរោគស្រែងប៉ុន្តែបានធ្វើសាលាថ្វាយព្រះបោសសម្អាតព្រឹកល្ងាចជារោគស្រែងហ្នឹងអស់ហើយព្រះច័ន្ទភ័ក្រចឹងដែរព្រះភិក្ខុច័ន្ទភ័ក្រកាលពីអតីតហ្នឹងគេធ្វើចែកដីថ្វាយព្រះសម្មាសម្ពុទ្ធហ្នឹងថ្វាយព្រះសម្មាសម្ពុទ្ធនាមទីបង្កហើយព្រះច័ន្ទភ័ក្រនឹងឯងជាពាណិជ្ជអ្នករស់ស៊ីហើយដល់ឥឡូវគេទៅគោរពបូជាព្រះសក្យមុនីចែកដីគ្រប់គ្នាក៏ទៅដល់ព្រះសក្យមុនីចែកដីមិនដឹងបានអីបូជាគេបូជាដោយមាសបូជាដោយពេជ្រដូរពាដល់របស់បូជាដោយគ្រឿងសក្ការៈផ្សេងទីតីពីគ្នាដល់ឯងមិនដឹងបានអីបូជានៅថែរក្សាបោសសម្អាតមួយអាទិត្យនឹងតាំងយប់ទាំងថ្ងៃយប់ថ្ងៃនៅតែបោសជូតវាអត់មានអីបូជាក្រៅអំពីការគោរពដោយសេចក្តីជ្រះថ្លាដល់គោរពដោយសេចក្តីជ្រះថ្លាបោសជូតព្រឹកល្ងាចគាត់នឹងចត់តិបរិសន្ធិស្លាប់ទៅសោយសម្បត្តិទឹកទេមិនព្រះច័ន្ទភ័ក្រលោកអត់មានអីបូជាគេញោមដឹងតាមកដល់មិនដឹងបានអីបូជាយកអាកណាត់កម្មាខ្លួនឯងនេះយកមកបោសជូតតាមជាយតាមក្បាច់នឹងតាមជើងបច្ចេកដីកពូលបច្ចេកដីនឹងថ្វាយអង្គមបោសជូតមិនទេណាបោសជូតព្រឹកយប់ទៅក៏ស្លាប់ទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកសញ្ញត់ចត់ចាក់ពីឋានទេវលោកមកដល់ពេលព្រះសម្មាសម្ពុទ្ធនាមសមណគោតមនៃយើងព្រះអង្គត្រាស់ដឹងឡើងក៏សញ្ញត់ចត់ចុះមកបានកើតជាមនុស្សហើយស្ដាប់ពធរបស់ព្រះដែលមានពភៈបានបួសប្រព្រឹត្តព្រហ្មចរិយធម៌ហ្នឹងប៉ុន្តែភិក្ខុអង្គហ្នឹងខុសពីភិក្ខុដទៃវងភ័ក្រហើយនឹងរូបសម្បត្តិរបស់លោកហ្នឹងហាក់បីដូចជាទេវបុត្រចុះពីឋានលើមកចឹងព្រោះលោកតែចុះពីឋានលើមកនោះយីប៉ុន្តែនៅតែស្អាតកើតជាមនុស្សនៅតែស្អាតដូចទេវបុត្រចឹងភិក្ខុកំឡោះអង្គហ្នឹងនារីចោមរោមតាមស្នេហ៍គ្រប់គ្នាបងមិនដឹងនារីណាខ្លះទេណាមិនដឹងយាយស្វាយអាតក៏មិនដឹងណាក៏មិនដឹងដែរស្រឡាញ់លោកញោមចូលចិត្តលោកហើយលៀបសការៈមិនដែលចេះខ្វះព្រះច័ន្ទភ័ក្រណាដែលគេឲ្យឈ្មោះថាច័ន្ទភ័ក្រហ្នឹងភិក្ខុច័ន្ទភ័ក្រហ្នឹងមកពីវងប្រភ័ក្រលោកដូចប្រច័ន្ទចឹងមានពន្លឺចេញមកគឺថាបើស្ត្រីយើងតលៀបក្រែមថែមម្សៅបានមើលទៅវាដូចរៀងភ្លឺបើអញ្ចឹងយល់មែនប៉ិនថ្ពាល់លោកហ្នឹងអត់ចាំបាច់លៀបក្រែមលៀបម្សៅវាភ្លឺហ្មងណាសាច់ស្បែកហ្នឹងឡើងអាលងព្រិលហ្មងយាយបងក៏ហមមកលងភ្លឺអញ្ចាចស្អាតតែហ្មងក្តោងច្រមុះមុខមាត់ភ្នែកជាការអញ្ចើមនេះទៅមើលទៅវាស្អាតហ្មងដូចវងប្រចាំអញ្ចឹងឲ្យតែស្រីណាឃើញទៅពីចង់មើលទាំងប្រុសទាំងស្រីមិនមែនតែស្ត្រីមនុស្សប្រុសនឹងឲ្យតែឃើញភិក្ខុកំឡោះអង្គនឹងភិក្ខុច័ន្ទភ័ក្រនឹងអ្នកណាក៏អង្គុយមើលតែមុខលោកដោយវាស្អាតពេកដល់អញ្ចឹងទៅបានគេឲ្យម្ដាយឪពុកនឹងឲ្យនាមតាំងពីតូចមកថា
nâng chăn tập hẹ chăn nâng tư đọc bù hái ban cái hào bị khổ chăn tập hẹ nâng ai nọ đòi xa miền vùng hẹ nâng đôi chia phải chăn lọ đôi phải chăn dương cục này ao tập phải chăn rẹp bình bò rồi mấy dương tay mong coi kẹo tẹt sầm lăng mưa phải chăn đó mình chẳng nhau mấy chẳng bị khổ chăn tập hẹ nâng mau pin là na có châu chặt mưa tập hẹ luôn hơi sợ sao thà lột xa đây cái châu chặt mưa cục này nó ban cái hào tại chăn là phe nó cứ bị khổ đại miền bọc phe xa là o cua chỉ ti quap chất nay chỉ nè để chôn cục này đôi chỉ vùng phải chăn clay và nâng chọc hay tàu na mò na để na có sờ lanh châu chặt lột đây nâng liệp sờ ca đã cao lăng ắt khoa nâng đôi ẩm nái này cá thay là xa phải chạy đây sầm át bao chút rất là nghe mà tất cốt hay cho mồm con bao chút 50 năm nên đăng tập cao xa phần nè bao chút chạy đây mai âu sầm át khoai cung rất là nghe nhưng bón vô mình nhôm bạch tàu qua từ ấy nơi tập te dương của Phật Prom bị chạy dạ thoa bao này lang oi ta hát bột lót đom ọp rong cai về chai chất đang oi ta xa sạch tệ năng riêng rồi lắc tâu nâu bọt ta nặng trai thằng bay chỉ ti băng ti rồi lắc smile đôi chỉ vắt cục này bón vô mình nơi tập te dương bao này lang sạch tệ riêng rồi lắc nâng nà nơi bật trai sạ nặng cung thằng bay nâng chỉ ti băng ti rồi lắc nà bột thang sạ năng kê cha mị thom mang sạ năng kê cha mị sang khang sạ năng kê cha mị nhom và cả na niên nhom xông vô bột chỉ ti băng ti rồi lắc nhom và cả na niên nhom xông vô và thoi chỉ ti băng ti rồi lắc nhom và cả na niên nhom xông vô và xong chỉ ti băng ti rồi lắc đọc rồi sao smile đôi chỉ vật nâng chẳng ca na dương từ tua giọt nơi bờ rót nặng trai tầng bay miền bột và thò và xong chỉ xạ nặng đọc rồi sao smile đôi chỉ vật dạng ní cứ bon của sao nó chui nàng bờ rót nặng trai tầng bay nó chia đây chia môi đọc rồi sao chia bon của sao muối ca na sợ tệ dương rồi lắc rơi nâu xịt đây lọ rồi lắc rơi nơi bờ rót nặng trai tại chẳng bay còn nắng ấy dương mình toàn tha từ sắc xa bay đọ teng mà rồi đọ cho và sôi vì đây và bị thom hay bọc rất prom bị chạy để dạ tho tới chấm ra sạ mà tạo bị pasana ấy trơn thông đông pt cái là nấu te dương hạt bột lót đom ọp rong cai về chai chặt oi từ xa từ tua do và trai sa nạ công tầng bay chỉ ti băng tê là lắc bắn nắng á teng mình nút tầng tê và đá cứ sờ lạnh châu chặt thay là xa dương cục này tàu na mau na cái sờ lạnh cái châu chặt cái ảnh nát chấm bột bọc côn để miền tấu nửa côn nửa thò cả này dương hạt bột lót đom ọp rong cai về chai chặt dương ban lỏ chia bọc côn để cái sờ lạnh cái châu chặt hãy ca na rồi lắc tàu nâu bọt tận trai tầng bay chia bọc côn để bò để bố đòi bon đòi tê che tông bay của bộ ạ rút có ai biết biên dương bàn đây hai đấy bàn ma tha đòi phần nắng pro của ông sầm đáy có của ông sầm đáy nông cà pi đây ca nhiệt nhôm à cha prai cà pi thom một bọt mang cô lấy đắng á của ông sầm đáy nhom pi chào priêm chia sầm lanh được kia pi nè thưa đầm na plau ngay nào từ lên te chia sầm lanh nấu cong mà khang tiết cha cho non đá bờ thà quạt rọp an kia quạt sầm lanh kia đôi bong bông và cao chân chân nấc sầm lanh pe bay vú cô thưa tầm nào vậy chân nó đòn nấc sầm lanh pe nhú đá từ lên sầm lanh hai nó bò rọp nâng ấy miền pia chỉ muối nâng của phụ ạ ru sang cam sang pia chỉ môi kê pia tay tạ máu hái kê bầm rong mà do chỉ vật bọc cô nắng đo pe đo về lý để trâu kê mà do chỉ vật đó hai đối này ai dụ quát tận của ma chứ ai dụ quát tận của ma nắng ấy cho pia chỉ môi kê nắng á đại miền rương nắng á bàn dương chè nom nên thợ bon dùm ra ơn phải chôn nâng đại sao miền rương ai dụ quát tận của ma nắng chia tia hò nè hái miền krong sao và thay cao tâu nó hệ việt rộn nó mùi đây bán để dương chèn loam kia chầm ra ơn prep parat pro miền rương krong sao và thấy cao đã hệ việt rộn mà nút cao chừng ngư slap to thế này prep lục phao prep hàn non prep mô cả liên sầm đai pa ha prep sấy bọt prep ha mô cả liên sầm đai pa ha ho vâng lang từ lừa ca pro đòi tật của môn nam miền pa này thiên chỉ đam tới nó mà ở rô tàng lại nâng chia bị nông krong nâng bao việt chia trên ngày tới ở bo để sạt được nông krong nâng bị chia porat tàng sấy tàng mình tây tàng riêng nâng miền sợi đây sọc sờ bài chia từ nơi chừng ngư cốc này bán chỉ dương miền chừng nưa tập prep parat nâng về bị xe na o chan na bán để dương chết ta rót từ nia bờ song chầm ra ơn prep parat là hô tôi kia sớm mấy ngày phải chở bòn đằng đại phương bon chầm ra ơn phải chôn mau vì miền rương ai dụ quát tận của ma đằng ai chọp chở pẹ pia về đây chỉ môi kê trâu kê mà do chỉ vật ban cao ban tầm pel ngay thấu cái do tao quanh nhá
ហើយដោយអំណាចនៃការចម្រើនទៅនគុណធម៌របស់ឪពុកម្ដាយរតនាព្រះភិក្ខុសង្ឃព្រះអរហន្តមកចម្រើនព្រះបរិត្ត7យប់7ថ្ងៃទី7ព្រះសម្មាសម្ពុទ្ធព្រះអង្គមុនមកផ្ទាល់ទៀតពួកអស់ហ្នឹងក៏អត់ហ៊ានចូលដោយគាត់នឹងអញ្ចឹងញោមកុំលើករឿងហ្នឹងនិយាយរឿងនេះវិញគាត់នឹងធ្វើដំណើរទៅលេងផ្ទះមិត្តភក្តិដល់ដើរកាត់ព្រៃកាត់ភ្នំទៅចិត្តដល់ផ្ទះសម្លាញ់ហ្នឹងដល់ពេលវេលាដែលត្រូវគេមកយកជីវិតគាត់ដល់ពួកអរូបនោះគេប្រមាលមើលតើឥឡូវដល់នៅណាបរោះហ្នឹងអ្នកដែលត្រូវមកយកពេលហ្នឹងតើនៅតាណាដែលត្រូវសងកម្មខ្ញុំមកវិញហ្នឹងពួកជាតិមុនឯងធ្វើកម្មដាក់គេឥឡូវគេមកសងគេមកយកវិញមនុស្សយើងអញ្ចឹងណាអ្នកខ្លះណាអ្នកខ្លះស្លាប់អាយុ8 10 20ជាងត្រូវគេកាប់ស្លាប់ត្រូវគេបាញ់ស្លាប់ត្រូវគេទាត់ស្លាប់ត្រូវគេវាយស្លាប់ត្រូវគេឡានកិនត្រូវលងទឹកនឹងត្រូវគេកាប់ស្លាប់ហ្នឹងសត្វតាពីហ្នឹងអាហ្នឹងគេហៅថាកម្មកិយានមរណៈត្រូវកម្មហ្នឹងមកកាត់ផ្ដាច់អាយុជីវិតរបស់បុគ្គលហ្នឹងព្រោះអាស្រ័យយើងជាពាក់គេដែរអញ្ចឹងណគាត់ហ្នឹងដូចគ្នាដល់ពេលដល់វេលាត្រូវគេមកយកទៅដល់ផ្ទះមិត្តភ័ក្តិហ្នឹងល្មមហើយមិត្តភ័ក្តិហ្នឹងជាសប្បុរសណែអាហ្នឹងក៏សំខាន់ដែរយាយណាបើយើងចង់ចម្រើនរាប់អានសប្បុរសបុគ្គលដែលល្អបុគ្គលដែលមានភាពថ្លៃថ្នូរបុគ្គលដែលមានទានមានសិលមានភាវនាក្នុងខ្លួនអាហ្នឹងរាប់រទៅតែបើតាណាយាយណាតនេយាយណាដើរតែនិយាយដើមគេទេកុំរាប់រយាយហ្នឹងហើយបើតនេតាណាផឹកតាស្រាលេងតកតុយលេងទេក៏កុំទៅចិត្តតាហ្នឹងនឹងយើងរាប់តាណាយាយណាដែលធ្វើល្អតោះនេះខ្ញុំយឿនរាប់តាណាធ្វើល្អចម្រើនណាដូចគាត់នឹងអញ្ចឹងរាប់ចំសប្បុរសញោមរាប់ចាំសប្បុរសគាត់នឹងអ្នករសាសិលបំពេញទានរឿយជាប់ជាប្រចាំអានចំសប្បុរសគាត់នឹងអ្នករសាសិលអ្នកបំពេញទានហើយដល់តែពេលណែទៅដល់ក្នុងផ្ទះពួកអរូបនឹងវាមកដល់លបងផ្ទះដែរប៉ុន្តែវាអត់ហ៊ានចូលហើយសួរមិនបានមិនហ៊ានចូលដោយសារនៅជាមួយសប្បុរសអ្នកបំពេញទានអ្នករសាសិលអ្នកស្ដាប់ធម៌អ្នកប្រព្រឹត្តសេចក្តីល្អអញ្ចឹងវាអត់ហ៊ានចូលក្នុងផ្ទះគេចាំរងចាំនៅក្រៅផ្ទះនឹងអង្គុយអស់7យប់7ថ្ងៃអានេះទៅលេងគេនេះដូចលេងបានយូរដល់ហើយយាយទៅផ្ទះគេបានដល់7យប់7ថ្ងៃហើយអាពេលនៅនឹងឲ្យតែមុនដេកអាមិត្តភ័ក្តិនេះតែងតែថ្វាយអង្គមព្រះពុទ្ធគុណធម្មគុណសង្ឃគុណនេះអញ្ចឹងបាទអាត្មាឲ្យញោមរលឹកហ្នឹងណាសតិយើងរលឹករឿយពុទ្ធានសតិធម្មមានសតិសង្ឃាសីលាចគាទេវាមរណានឹងជាពិសេសមិនបានចាំអីច្រើនទេគ្រាន់តែថាពុទ្ធាំងសរណង្កេឆាមិធម្មំសរណង្កេឆាមិសង្ឃាំងសរណង្កេឆាមិខ្ញុំបកករណាខ្ញុំបាទនាងខ្ញុំសូមយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹករឿយអញ្ចឹងទៅគ្រាន់តែយកបត្រៃសរណគមនឹងយកប្រតនត្រៃទាំង3នឹងជាសរណៈជាទីពឹងដល់ប្រសើរស្មើដោយជីវិតគ្រប់កាលអញ្ចឹងទៅទេជះនឹងអាចញ៉ាំងខ្លួនយើងឲ្យដល់នៅសេចក្តីសុខស្ងប់ផ្លូវចិត្តផងអាចការពារនៅមិនមែនមានន័យថាប្រតនត្រ័យទាំង3នឹងជាបល័យអូមអាមអីទេប៉ុន្តែព្រះអង្គសម្ដែងដូចរឿងនឹងអីញោមមើលអាចការពារមានរិទ្ធមានអំណាចធ្វើឲ្យពពួកអរូបនឹងអត់ហ៊ានចូលប៉ុន្តែពិតមិនហ៊ានចូលដោយសារតែបុគ្គលជាសម្លាញ់របស់គាត់នឹងជាសប្បុរសជាអ្នករសាសិលជាអ្នកឲ្យទានជាអ្នកស្ដាប់ធម៌ជាអ្នកប្រព្រឹត្តសេចក្តីល្អផងដល់ឥឡូវសូត្រសម្លាញ់ខ្លួនឯងហ្នឹងសូត្រធម៌ព្រឹកល្ងាចវា7ថ្ងៃគេដែរវាចាំហ្នឹងញោមចាំអាពុទ្ធធាំងធម្មំសង្ឃាំងឮតែសម្លាញ់សូត្ររាល់ថ្ងៃអញ្ចឹងទៅក៏ចាំដល់ចាំដល់ថ្ងៃលាមិត្តសម្លាញ់ហ្នឹងត្រឡប់មកផ្ទះវិញគ្រាន់តែចេញផុតពីផ្ទះសម្លាញ់ហ្នឹងដល់ដើរបានប្រហែលជំហានពួកអរូបគេមកឈរបង្ហាញខ្លួនឲ្យឃើញតែគាត់ទេញោមអ្នកផ្សេងអត់ឃើញទេប្រាប់ថាដល់ពេលដល់វេលាដែលខ្ញុំត្រូវមកយកអ្នកឯងទៅហើយយកខ្ញុំទៅណាអ្នកឯងមកពីណាថាអ្នកឯងជាពាក់កម្មខ្ញុំពីជាតិមុនអ្នកឯង